ការចំពោះបកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមនមស្ការចំពោះបកណ្ណាគុណម្ចាស់ព្រះអង្គគ្រូសង្កបាលោឃឹមបុណ្ណានិងបកណ្ណាគុណម្ចាស់នៅតាមបណ្ដាញសង្គមក៏ដូចជានៅព្រះរាជាណាចក្រកម្ពុជាខ្ញុំកណ្ដាសូមធ្វើនមស្ការដោយសេចក្តីគោរពកោតក្រែងនិងសូមធ្វើនៅការស្រឡាញ់រាប់អានដល់ញាតិញោមជនរួមជាតិខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពរដើមមានសម្រាប់រាត្រីថ្ងៃទី8ខែមីនាឆ្នាំ2019ពីសហរដ្ឋអាមេរិកនិងពីសហគមន៍អឺរ៉ុបខ្ញុំកណ្ដាអាត្មាភាពទាំងពីរប្រអងមានឱកាសបានជួបគ្នាសាជាថ្មីដើម្បីបានធ្វើការបកស្រាយជុំវិញច្រកនយោបាយដែលហ៊ុនសែនត្រូវជ្រើសរើសនៅក្នុងប្រធានបទនៃការធ្វើការពិភាក្សាគ្នាសម្រាប់រាត្រីនេះគឺចង់ធ្វើការឆ្លុះបញ្ចាំងឲ្យខាងអ្នកគមត្រូលគណៈបកសង្គ្រោះជាតិនិងអ្នកប្រជាធិបតេយ្យរក្សាជំហរនៅឲ្យនឹងដដែលពីព្រោះជំរឿសរបស់លោកហ៊ុនសែនគ្មានអ្វីក្រៅពីដើរតាមសេចក្តីត្រូវការរបស់សហគមន៍អន្តរជាតិដែលគេចង់បានពីព្រោះបើសិនជាលោកហ៊ុនសែនមិនដើរតាមសេចក្តីត្រូវការរបស់សហគមន៍អន្តរជាតិទេអ្នកដែលត្រូវជួបនៅហានិភ័យនយោបាយក៏ដូចជាគណៈបកនិងក្រុមគ្រួសារមិនមែនពួកគណៈបកសង្គ្រោះជាតិទេទុយទៅវិញគឺគណៈបកប្រជាជនកម្ពុជានេះឯងដែលពួកគាត់ត្រូវប្រឈមមុខចំពោះប្រវត្តិសាស្ត្រផងហើយត្រូវទទួលខុសត្រូវចំពោះបញ្ហាជាតិផងដូច្នេះហើយខ្ញុំកណ្ដាអាត្មាមើលឃើញថាគណៈបកប្រជាជនកម្ពុជាអាចនឹងមិនមានជំរឿសណាផ្សេងក្រៅអំពីការធ្វើការសម្រេចចិត្តចរចានយោបាយជាមួយនឹងគណៈបកសង្គ្រោះជាតិទេក៏ប៉ុន្តែមុននឹងធ្វើការសម្រេចចិត្តចរចានយោបាយជាមួយនឹងគណៈបកសង្គ្រោះជាតិជាល្បិចនិងជាវិធីរបស់គណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺគន្រាមលួងលោមហើយចរចាឬក៏អាចហៅភាសាម្យ៉ាងបានទៀតដែលញាតញោមជនរួមជាតិធ្លាប់ឮគ្រប់គ្នាមកហើយថាហ៊ុនសែនជាជនផ្ដាច់ការនេះច្រើនតែប្រើវិធីវៃបណ្ដើចរចាបណ្ដើដូច្នេះហើយជំរឿសរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនគឺចង់ឲ្យគណៈបកសង្គ្រោះជាតិនឹងផ្ដល់ជំរឿសនឹងច្រកនយោបាយដែលជាជំរឿសដ៏ល្អរបស់គាត់ពីព្រោះមកដល់មុខនេះយើងឃើញថាការសម្រេចចិត្តរបស់ហ៊ុនសែនទៅមុខលែងរួចហើយបើសិនជាអបជិនពេញទំហឹងតាមរបាយការណ៍ដែលយើងបានទទួលតាមបណ្ដាញសង្គមក្តីតាមកាសែតអន្តរជាតិមានកាសែត Diplomat The Economy The Diplomat ទាំងអស់នឹងគឺបានធ្វើសេចក្តីរាយការណ៍បញ្ជាក់យ៉ាងច្បាស់ថាសេដ្ឋកិច្ចរបស់ចិនក្នុងឆ្នាំ2019និង2020គឺមានលើបឿនយឺតហើយនឹងធ្លាក់ចុះបន្តិចដូច្នេះបំណងនៃការប៉ុនប៉ងចង់ឲ្យបានសេដ្ឋកិច្ចគ្រប់ដណ្ដប់លើពិភពលោកមានន័យថាប្រទេសចិនក្លាយជាអ្នកគ្រប់គ្រងសេដ្ឋកិច្ចពិភពលោកក្នុងឆ្នាំ2025គឺទៅអត់ដល់ទេដូច្នេះហើយបានហ៊ុនសែនមិនអាចធ្វើការសម្រេចចិត្តទៅអបជិន 100% បានទេពីព្រោះលំហូរសេដ្ឋកិច្ចហាក់មានភាពមិនប្រកបប្រជាហេតុដូច្នេះហើយបានហ៊ុនសែនមិនហ៊ានបោះដៃឲ្យលឿនទៅអបជិនពេញទំហឹងទេដោយសារមានសម្ពាធភូមិសាស្ត្រនយោបាយមួយបើសិនជាហ៊ុនសែនបោះដៃបង្ហាញថាទៅចាប់ចិនហើយផ្ដល់ឱកាសឲ្យចិនដាក់បន្ទាយយោធាជើងទឹកនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយកែប្រែច្បាប់រដ្ឋធម្មនុញ្ញតាមសេចក្តីរាយការណ៍របាយការណ៍របស់ប្រធានចារកម្មសហរដ្ឋអាមេរិកនិងអនុប្រធានាធិបតីរបស់សហរដ្ឋអាមេរិកបើសិនជាហ៊ុនសែនហ៊ានឈានទៅធ្វើការកែរដ្ឋធម្មនុញ្ញដោយរបាយការណ៍ក្នុងកាសែតទាំងពីរនឹងមែន
ខ្ញុំកណាថ្មាជឿថាហ៊ុនសែនមិនមែនមានសម្ពាធតែពីប្រជាពលរដ្ឋខ្មែរហើយនឹងគណៈបក្សសង្គ្រោះជាតិទេផ្ទុយទៅវិញហ៊ុនសែនបានផ្លាស់ប្ដូរដៃគូប្រកួតក្រៅពីប្រកួតជាមួយនឹងគណៈបក្សសង្គ្រោះជាតិនិងប្រជាជនខ្មែរហ៊ុនសែននឹងប្រកួតជាមួយនឹងសហគមន៍អន្តរជាតិជាពិសេសប្រកួតជាមួយនឹងអាមេរិកដូច្នេះហើយយើងអាចធ្វើការប្រៀបធៀបបានថាហ៊ុនសែនមានកំភ្លោះអាមេរិកមានកំភ្លើងបើហ៊ុនសែនប្រើកំភ្លោះអាមេរិកប្រើកំភ្លើងប្រកបណាស់ហ៊ុនសែនប្រើគ្រាប់ពភ្លាហើយអាមេរិកកាំងនឹងប្រើគ្រាប់មីស៊ីលដូច្នេះហើយយើងមើលឃើញថាហ៊ុនសែនអាចនឹងមិនហ៊ានសម្រេចចិត្តប្រើកំភ្លោះទល់នឹងកំភ្លើងទេអាចសម្រេចចិត្តក្នុងថេរវេលាដ៏ប្រកបប្រជាមួយ18ខែនៃពីលវេលារបស់ EBA ដែលគេបានកំណត់គឺហ៊ុនសែនយកពីលវេលានេះទិញពីលវេលានេះធ្វើកិច្ចការ2ទី1រៀបចំវិសោធនកម្មច្បាប់រួចមកហើយហើយទី2ហ៊ុនសែននឹងបន្តលួងលោមតទៅទៀតហើយហ៊ុនសែននឹងរងចាំមើលតើសហគមន៍អន្តរជាតិនៅស្ងៀមឬក៏បន្តធ្វើកិច្ចការរបស់គេតទៅមុខទៀតបើសិនជាអន្តរជាតិនៅស្ងៀមប្រកាសណាហ៊ុនសែននឹងបន្តគម្រាមគណៈបក្សសង្គ្រោះជាតិហើយអ្វីដែលហ៊ុនសែនចង់បានធំបំផុតគឺចង់ឃើញអ្នកប្រជាធិបតេយ្យចេញពីបន្ទាយព្រះអាទិត្យនឹងជែកឆ្នាំងជែកចានគ្នារោជាងក្រានហើយដាំបាយរៀងខ្លួននេះគឺជាបំណងដែលហ៊ុនសែនចង់បានធំបំផុតក៏ប៉ុន្តែបើតាមសេចក្តីរាយការណ៍ហើយនឹងការវិភាគរបស់លោកអឹមសវណ្ណារាដែលជាសាស្ត្រាចារ្យខាងនយោបាយបានធ្វើការបកស្រាយមួយចំនួនមកហើយអំពីស្លាបនយោបាយនិងវាសនានយោបាយរបស់លោកកឹមសុខានិងអ្នកគ្រប់គ្រងលោកកឹមសុខាតើត្រូវជ្រើសរើសផ្លូវមួយណានឹងជាជម្រើសទី1ហើយខ្ញុំកណារបានស្ដាប់ការបកស្រាយរបស់ប្រដេកគុណបញ្ញាបតិពោនុសងអំពីជោគវាសនារបស់លោកកឹមសុខាក្រោយពីការទទួលបានសិទ្ធិសេរីភាពធ្វើនយោបាយតើកឹមសុខាត្រូវសម្រេចចិត្តយ៉ាងណាតើកឹមសុខាត្រូវចាយប្រជាប្រិយនិងកិត្តិយសនៃការពាក់លីលះបង់សេចក្តីសុខផ្ទាល់ខ្លួនព្រមជាពន្ធនាគារដើម្បីការពារឆន្ទៈរាជហើយក្រោយពីកិត្តិយសដែលបានអំពីការស្មោះត្រង់ជាមួយនឹងប្រជារាជការពារឆន្ទៈប្រជារាជហើយចុងក្រោយបែរទៅជាបោះបង់ដៃគូទៅចាប់ជាមួយនឹងពួកជនបដិការតើវាសនាកឹមសុខានឹងនៅច្រកណាមកដល់មុខនេះអញ្ចឹងយើងនឹងធ្វើការពិភាក្សាបញ្ហានេះលំអិតបន្ថែមទៀតមុននឹងខ្ញុំកណាធ្វើការជជែកដេញដោលខ្ញុំកណាចង់ប្រគិនពីលវេលាដល់ព្រះអង្គគ្រូសង្កបាលោកគឹមមុនណាឲ្យចូលរួមធ្វើការបកស្រាយអំពីច្រកនយោបាយចុងក្រោយរបស់ហ៊ុនសែនតើហ៊ុនសែននឹងជ្រើសយកច្រកនយោបាយមួយណាដែលល្អបំផុតសម្រាប់រដ្ឋាភិបាលកម្ពុជាម្ចាស់
ហើយជំរឹះនៃដំណោះស្រាយនយោបាយនៅក្នុងរាជានិយកម្ពុជាគឺនៅលើកណ្ដាប់ដៃលោកហ៊ុនសែនទាំងអស់បាទហ៊ុនសែនគាត់យ៉ាងដោះពីដំណោះស្រាយនយោបាយគឺដោះស្រាយដោយងាយគឺលើកណ្ដាប់ដៃគាត់គឺកូនសោនៅលើគាត់ហើយតកតងនឹងដំណោះស្រាយនយោបាយនេះទៀតសោតគឺដោះក៏ស្លាប់មិនដោះក៏ស្លាប់ចង់និយាយថាដោះក៏ស្លាប់នោះគឺបានសេចក្តីថាបើហ៊ុនសែនក៏ដូចជារបបដឹកនាំក្រុងភ្នំពេញលក្ខខណ្ឌដែលអន្តរជាតិជាពិសេសគឺសហភាពអឺរ៉ុបគេបានដាក់លក្ខខណ្ឌ5ចំណុចហ្នឹងហើយប្របព្រមទទួលនៅលក្ខខណ្ឌហ្នឹងគឺអាហ្នឹងគឺបានដីທາງងប់ដែរប៉ុន្តែគ្រាន់តែងប់កិត្តិយសបព្វពួកគ្រួសារហ៊ុនសែនតិចតួចទេប៉ុន្តែចំពោះវាសនានៃប្រទេសជាតិក៏ដូចជាផលប្រយោជន៍នៃកម្មករផលប្រយោជន៍នៃប្រជាពលរដ្ឋខ្មែរគឺមិនស្លាប់ទេហើយមួយទៀតជំរឹះមួយទៀតបើតរាបណារបបក្រុងភ្នំពេញមិនព្រមទទួលនៅលក្ខខណ្ឌនឹងទេគឺមានតែម្យ៉ាងទេគឺបានន័យថាស្លាប់ទាំងកិត្តិយសគេឈ្មោះនយោបាយស្លាប់ទាំងកិត្តិយសជាតិណាកាត់ទុកកិត្តិយសជាតិអញ្ចឹងទេត្រូវតែទទួលនៅទណ្ឌកម្មផ្សេងផ្សេងពីសហគមន៍អន្តរជាតិគឺអភិបាលរដ្ឋនិងសហរដ្ឋអាមេរិកជាដើមណាចូលរួមប៉ុណ្ណឹងសិនទៀតណាអរគុណគណៈអរគុណចំពោះការចូលរួមបកស្រាយរបស់ព្រះអង្គគ្រូសង្កបាឡូខុមបណ្ណាបើយើងមើលជំរឹះដែលល្អបំផុតសម្រាប់នយោបាយដែលហ៊ុនសែនត្រូវដើរដោយព្រះអង្គគ្រូបានពិភាក្សាហើយជំរឹះដើរតាមនៃសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋក៏ដូចជាប្រតិឋានរបស់អន្តរជាតិប្រតិឋានអន្តរជាតិដែលគេចង់បានគេមិនមែនចង់បានគ្រាន់តែចង់ឃើញប្រជាពលរដ្ឋខ្មែររស់សុខស្រួលមានសេចក្តីសុខសុភមង្គលនិងភាពសុខដុមរមនាប៉ុណ្ណោះទេគេចង់ឃើញខ្មែរខ្លាំងគេចង់ឃើញខ្មែរឯករាជ្យគេចង់ឃើញខ្មែរមានសេដ្ឋកិច្ចលូតលាស់ប្រជាពលរដ្ឋខ្មែររស់នៅដោយមិនមានការភ័យខ្លាចបើយើងមើលនៅក្នុងសេចក្តីថ្លែងការណ៍របស់អនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកដែលបានទៅធ្វើទស្សនកិច្ចនៅឯប្រទេសជាណាចក្រកម្ពុជាគេបញ្ជាក់ច្បាស់ណាស់ខ្មែរឯករាជ្យដើម្បីឲ្យខ្មែរឯករាជ្យបានខ្មែរត្រូវមានសេដ្ឋកិច្ចខ្លាំងព្រោះសហរដ្ឋអាមេរិកមើលអត់ឃើញថាខ្មែរឯករាជ្យទេសពថ្ងៃមើលអត់ឃើញថាខ្មែរឯករាជ្យទី1គេចោតប្រកាន់ដោយផ្អែកទៅលើឯកសារស្រាវជ្រាវសិក្សាតាមអង្គភាពចារកម្មកម្ពុជារបស់សហរដ្ឋអាមេរិកថាខ្មែរកំពុងតែនៅក្រោមឥទ្ធិពលនយោបាយរបស់ចិនដូច្នេះហើយសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកច្បាស់ណាស់ចង់ឲ្យខ្មែរឯករាជ្យទី2ចង់ឲ្យឃើញខ្មែរ strong ខ្លាំងខ្លាំងទី1ខ្លាំងខាងសេដ្ឋកិច្ចហើយទី3ដែលគេចង់ឃើញនឹងគឺប្រជាធិបតេយ្យត្រូវបានធានាហើយប្រជាពលរដ្ឋត្រូវបានគោរពសិទ្ធិស្មើគ្នាអានឹងជាបទដ្ឋានដែលអន្តរជាតិគេចង់បានបើហ៊ុនសែនមិនដើរតាមបទដ្ឋាននេះទេមានជំរឹះតែមួយគត់គឺព្រមធ្វើអត្តឃាតនយោបាយដោយយកគំរូតាមបេនអាលីយកគំរូតាមហ៊ូស្នីមូបារ៉ាក់យកគំរូតាមសដាមហ៊ូសេនទាំងអស់នឹងជាមេរៀនដែលហ៊ុនសែនត្រូវរៀនពីក្នុងឆ្នាំ2010ពី2001រហូតដល់2010ហ៊ុនសែនបានរៀនពីបេនអាលីពីហ៊ូស្នីមូបារ៉ាក់និងសដាមហ៊ូសេនហើយទាំងអស់នេះជាគំរូមួយដែលហ៊ុនសែនគិតចង់ជ្រឹះបើគិតជ្រឹះយកការធ្វ
ធ្វើការកាន់កាប់អំណាចផ្ដាច់ការដោយមិនវិលមកលើសេចក្តីត្រូវការមកមើលលើសេចក្តីត្រូវការនិងដើរតាមបទដ្ឋានរបស់អន្តរជាតិជំរឹះរបស់គាត់មានតែទៅតាមច្រកនឹងហើយឥឡូវនេះហ៊ុនសែនក៏អាចដកពីសោតមើលមីដឹកនាំផ្ដាច់ការនៅខាង Free Trip Africa គឺលោកម៉ាដារូនីកូឡាម៉ាដារូនីកូឡាម៉ាដារូនេះគឺជាជំរឹះចុងក្រោយហើយឃើញថានីកូឡាម៉ាដារូព្រមានចាប់លោកហនកៃដូដាក់ពន្ធនាគារ30ឆ្នាំបើហ៊ានវិលចូលមកកាន់មាតុភូមិរបស់វេណេស៊ុយឡាវិញវេណេស៊ុយឡាមានមីដឹកនាំគណៈបកប្រឆាំងដែលយល់អំពីសេណារីយ៉ូនោះច្បាស់ហើយហ៊ានធ្វើការសម្រេចចិត្តប្រកាសប្រជាក្រោយពីបានធ្វើទស្សនកិច្ចនៅក្នុងទ្វីបអាហ្វ្រិកឡាទីនមួយចំនួនហើយវិលចូលមកកាន់ទ្វីបវេណេស៊ុយឡាវិញគ្រាន់តែដល់ថ្ងៃដែលលោកប្រធានាធិបតីស្ដីទីបណ្ដោះអាសន្នរបស់ប្រទេសវេណេស៊ុយឡាគ្រាន់តែដល់ថ្ងៃឡើងយន្តហោះមកអនុប្រធានាធិបតីមៃផិនរបស់សហរដ្ឋអាមេរិកបានធ្វើការបង្ហោះសារតាមប្រព័ន្ធ Twitter ថាបើសិនមានហិង្សាឬក៏បញ្ហាអ្វីកើតឡើងមកលើលោកហ៊ុនកៃដូតើលោកម៉ាដារូត្រូវទទួលខុសត្រូវឬក៏លោកម៉ាដារូត្រូវតែប្រឈមមុខចំពោះនឹងបញ្ហាដែលសហគមន៍អន្តរជាតិគេនឹងចាត់វិធានការក្រោយពីលោកហ៊ុនកៃដូបានធ្វើដំណើរចូលទៅដល់មាតុភូមិរបស់កើតវិញយើងឃើញថាម៉ាដារូបានរៀបចំផែនការសេដ្ឋកិច្ចមួយគឺដឹកមាសពី5តោ6តោនយកទៅដោះដូរយោធវិការមកការពារអំណាចដោះដូរនៅពលានយន្តហោះក្រិចនៅអាតែនទីក្រុងអាតែនដូច្នេះហើយយើងឃើញថានេះជាគំរូមួយដែលបេណាលីដែលម៉ាដារូកំពុងតែរៀបចំការពារអំណាចប៉ុន្តែការពារមិនជាប់ហើយហ៊ុនសែនក៏គូតែក្រឡេកមើលទៅលើម៉ាដារូនេះដែរបើសិនជាហ៊ុនសែនមិនវិលមកលើប្រតិឋានរបស់អន្តរជាតិនឹងដើរតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋទេជំរឿហ៊ុនសែនអាចជ្រើសទី1គេបយកសេដ្ឋកិច្ចពីអញ្ញាហើយការចោតអញ្ញាគិតធៀងនិងអញ្ញាគិតមែងមិនមែនជារឿងចៃដន្យធម្មតាទេបើតាមការស្រាវជ្រាវប្រតិកក្រឡាគ្នាអញ្ញាគិតមែងនេះគឺជាជន់រងគ្រោះសូមបីតែជីវិតសេចក្តីសុខសុភមង្គលក្រុមគ្រួសារក៏គិតមែងមិនហ៊ានធ្វើការសម្រេចចិត្តដែរអញ្ចឹងចំណងនឹងជ្រៅទី2ក្រែងគិតមែងងាករេទៅចាប់អ្នកណាមួយដែលធ្វើឲ្យបាត់បង់ធនធានថវិកាដើម្បីគ្រប់គ្រងនយោបាយរបស់ហ៊ុនសែនអញ្ចឹងហ៊ុនសែនត្រូវគេបទុកមុននេះហើយហើយអញ្ញាមួយចំនួនទៀតដែលមានទឹកចិត្តចង់ងាករេចេញមានអញ្ញាអឹងមុនហៅមានបំណងចង់ឈោឯករាជ្យការពារសេចក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋត្រូវទទួលបានការព្រមានយ៉ាងខ្លាំងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងឃើញមានអញ្ញាតែមួយគត់ដែលមិនទន់រងនៅផលប៉ះពាល់ហើយទទួលផលយ៉ាងច្រើនសន្ធឹកសន្ធាប់មហាសាលដោយការប្រើអំណាចរបស់វៀងនិងអំណាចរបស់ហ៊ុនសែនហើយចែកភាគរយខ្ចលចែកភាគហ៊ុនខ្ចលជាមួយនឹងត្រកូលហ៊ុនទើបរស់នៅជាសុខគឺអញ្ញាពុងឃីវសេអញ្ញាពុងឃីវសេអត់មានបញ្ហាទេប៉ុន្តែអញ្ញាផ្សេងផ្សេងទៀតមានឈ្មោះល្បីទាំងការកាប់បំផ្លាញធនធានធម្មជាតិល្បីទាំងការមានលុយកប៉ុន្តែគ្រាន់តែឈរឈ្មោះការពៀផលប្រយោជន៍ឲ្យបពុត្រកូលហ៊ុនតែប៉ុណ្ណោះមានអញ្ញាទ្រីភាពជាដើម
មានអុកញ៉ាឡាវមេងខិនជាដើមមានអុកញ៉ាលីយ៉ុងផាត់ជាដើមទាំងអស់នេះចេញទៅណាអត់រួចទេត្រូវតែអោយលុយទៅហ៊ុនសែនធ្វើនយោបាយដើម្បីការពារអំណាចចុងក្រោយក្រោយពីទទួលសម្ពាធអន្តរជាតិហើយគេបានដឹងថាអុកញ៉ាមួយចំនួនគឺឈរនៅពីខាងក្រោយម្ចាស់រោងចក្រហើយយកលុយពីរោងចក្រនឹងឯងទៅចែកឲ្យកម្មករ22000 2000ហ៊ុនសែនធ្វើដំណើរទៅសួរសុខទុក្ខកម្មករមិនមែនយកលុយពីហោប៉ៅហ៊ុនសែនទេគឺយកលុយពីម្ចាស់រោងចក្រដែលមានអុកញ៉ាកាន់កាប់ថវិកានៅពីខាងក្រោយហ៊ុនសែនគ្រាន់តែដាក់កំណត់ចំនួនឲ្យគេចែកទេធៀបពីលុយរបស់រោងចក្ររោងចក្របានខាតធំណាស់ដូច្នេះហើយក្រុមអ្នកការពារពីងពហុមានជើងសុខរឿមផងជ្រីងផងនេះគឺมันបានយល់អំពីបញ្ហានៃហានិភ័យរបស់ជាតិនឹងធំប៉ុណ្ណាទេក៏ព្យាយាមការពារថាសម្ដេចនាយករដ្ឋមន្ត្រីធ្វើបានត្រឹមត្រូវធៀបពីអត់មានរឿងអីត្រឹមត្រូវទេដូច្នេះហើយបានហ៊ុនសែនសុខចិត្តកំណត់ទិសដៅនយោបាយរួមមួយដែលអាចជួយជ្រោមជ្រែងដើម្បីជិះឲ្យផុតពីការរឹបអូសយកទ្រព្យសម្បត្តិរបស់អុកញ៉ាមួយចំនួនយកមកការពារអំណាចដោយហ៊ុនសែនមិនមានមាសរឹបរយតនដោយម៉ាដូរ៉ូទេហើយទ្រព្យសម្បត្តិរបស់ហ៊ុនសែនក៏អាចនឹងត្រូវបានគេបង្កក់ព្រោះនៅក្រៅប្រទេសដែរដូច្នេះហើយបានហ៊ុនសែនមានតែព្រមមានអុកញ៉ាមួយដើម្បីឲ្យអុកញ៉ាដទៃទៀតឈរជួយបន្តព្រមមានគឺមេងចាប់ផ្ដើមពីការលុកលុយបញ្ហាដកអគ្គនាយកនៅទូរទស្សន៍ CNC CTN ហើយនិង MyTV ការគ្រប់គ្រងទូរទស្សន៍នេះធ្វើឲ្យគឺមេងមានប្រជាប្រិយមានសេដ្ឋកិច្ចខ្លាំងធ្វើឲ្យហ៊ុនសែនភ័យហើយទូរទស្សន៍កូនរបស់ហ៊ុនសែនបើមើលពីប្រជាប្រិយរបស់កូនទូរទស្សន៍កូនហ៊ុនសែនអ្នកស្រុកមើលទូរទស្សន៍បាយ៉ន់និង BTV តែចំពោះកីឡាប្រដាល់នេះដែលគេមើលច្រើនហើយចំពោះពើដែលមានដតីទៀតគេលែងមើលហើយតណ្ណកាលចុងក្រោយនេះរឿលការផ្សាយពើដែលមានរបស់នាយករដ្ឋមន្ត្រីយើងមិនឃើញផ្លាកតូតូកោដូចពីដើមទេពីដើមមិញជាប្រូតូខលពិធីការរបស់រដ្ឋគឺរលការថ្លែងការរបស់នាយករដ្ឋមន្ត្រីនៅទីណាក៏ដោយក៏មានទូរទស្សន៍ជាតិអ្នកធ្វើការផ្សាយប៉ុន្តែឥឡូវទូរទស្សន៍ជាតិលែងមានវត្តមានធ្វើការអោយហ៊ុនសែនហើយទៅជា Fresh News ទៅជាគណនី Facebook របស់នាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងដូច្នេះមានន័យថានាយករដ្ឋមន្ត្រីសូម្បីតែប្រពន្ធផ្សព្វផ្សាយរបស់ជាតិក៏ហ៊ុនសែនលែងទុកចិត្តដែរត្រូវមកទុកចិត្តក្រុមណាមួយហើយមនុស្សដែលធ្លាប់ផ្ដាល់វិភាកទានជានយុជាថវិការដើម្បីការពារនយោបាយក៏ហ៊ុនសែនមិនទុកចិត្តដែរទើបងាកមកធ្វើការធ្វើស៊ីគឺមេងមួយនេះអញ្ចឹងបានខ្ញុំគណៈអាធិការទាំងពីរប្រអង្គនិងពិភាក្សាគ្នាឲ្យស៊ីជម្រៅថាតើច្រកនយោបាយរបស់លោកកឹមសុខារបស់លោកហ៊ុនសែនដែលមានតែមួយគត់មកដល់មុខនេះគឺធ្វើយ៉ាងណាលោកអយសមាជិកគណៈបកសង្គ្រោះជាតិសុំសិទ្ធិធ្វើនយោបាយមកដល់ម៉ោងនេះលោកហ៊ុនសែនបានប្រើសង្គ្រាមចិត្តសាស្ត្រមួយថាមានឋានៈដឹកនាំគណៈបកសង្គ្រោះជាតិប្រមាណជា35នាក់បានរៀបចំសំណុំបែបបទសុំសិទ្ធិធ្វើនយោបាយពីក្រសួងមហាផ្ទៃហើយក្នុងនោះសង្គ្រាមចិត្តសាស្ត្រដែលលោកហ៊ុនសែនបាននិយាយក្នុងចំនួនមនុស្ស35នាក់នោះភាគច្រើនមកពីកឹមសុខានិយមហើយមួយចំនួនទៅពីលោកសំរៀងស៊ីហើយក្នុងនោះគេបានអោយមីធីវីច័ន្ទជេនឡើងនិយាយតាមវិទ្យុបរាំងថាមានឋានៈដឹកនាំមួយចំនួននឹងសុំសិទ្ធិធ្វើនយោបាយហើយកូនក្តីរបស់លោកច័ន្ទជេនក៏ត្រៀមខ្លួននឹងសុំសិទ្ធិធ្វើនយោបាយដែរ
នេះជាសង្គ្រាមចិត្តសាស្ត្រហើយមេធាវីអាចនិយាយតាមខ្ចលនយោបាយឬក៏និយាយតាមរឿងអីមួយដែលមេធាវីត្រូវតែនិយាយដើម្បីដោះខ្លួនមកគ្រាក៏ប៉ុន្តែបើមេធាវីខ្លួនគិតនឹងដែលជាសមាជិកគណៈកម្មការនយោបាយរបស់គណៈបកសង្គ្រោះជាតិម្នាក់ដែលទៅសុំសិទ្ធិធននយោបាយហើយបបួលកូនក្តីទៅសុំសិទ្ធិធននយោបាយមានន័យថាម៉េចបំបែកឆ្នាំងបាយក្រៅពីបំបែកឆ្នាំងបាយក្បត់ឆន្ទៈពរួតក្រៅពីក្បត់ឆន្ទៈពរួតគឺនំគ្នាដុតបន្ទាយអ្នកប្រជាធិបតេយ្យនិងប្លន់យោត្រឹបរួមគណៈបកសង្គ្រោះជាតិជាត្រឹបរួមគ្នាអញ្ចឹងបើអ្នកណាមួយដើរខុសប្រតិឋានមួយនេះហ่าគឺទៅអត់រួចទេពរួតនឹងដាក់ទូកហើយខ្លាយទៅជាសត្រូវប្រវត្តិសាស្ត្រអញ្ចឹងតាមការយល់ឃើញរបស់ព្រះអង្គគ្រូសង្កបាលោកឃឹមប៊ុនណាតតើកឹមសុខាអាចនឹងសម្រេចចិត្តបោះបង់ដៃគូទៅចូលរួមបើកច្រកនយោបាយអូហ៊ុនសែនទេពីព្រោះច្រកនយោបាយរបស់លោកហ៊ុនសែនមានតែមួយគត់ដែលធំជាងគេគឺវិលមកធ្វើនយោបាយជាមួយនឹងគណៈបកសង្គ្រោះជាតិស្របទៅតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនិងលក្ខខណ្ឌរបស់សហគមន៍អន្តរជាតិនេះជាជំរឹះដែលហ៊ុនសែនត្រូវជ្រើសតើហ៊ុនសែនព្រមធ្វើមិនដឹងមិនឮធ្វើថ្លង់ធ្វើកោមិនស្ដាប់អនុសាសន៍របស់សហគមន៍អន្តរជាតិហើយបិទច្រកនយោបាយខ្លួនឯងដើម្បីរឹតកអញ្ញាយកប្រាក់ដុល្លារមកធ្វើនយោបាយឬក៏ហ៊ុនសែនព្រមដើរតាមប្រតិឋានអន្តរជាតិសម្រួលជាមួយនឹងគណៈបព្វជិតទីវិលមរូកាបោះឆ្នោតជាប្រក្តីធម្មតាហើយជំរឹះមួយនេះល្អបំផុតសម្រាប់លោកហ៊ុនសែនព្រោះជំរឹះមួយនេះល្អបំផុតក្នុងន័យថាអត់បាក់ឬក៏អញ្ញាឲ្យមានបញ្ហាទីក្នុងទេហើយហ៊ុនសែនក៏អាចនឹងបន្តលេងល្បែងនយោបាយក្នុងលៀនប្រជាធិបតេយ្យនឹងបន្តបានទៀតប៉ុន្តែបើសិនជាហ៊ុនសែនសម្រេចចិត្តបិទច្រកនយោបាយដូចសពថ្ងៃនេះដោយមិនផ្ដល់ឱកាសឲ្យអ្នកប្រជាធិបតេយ្យបានប្រគល់ប្រជែងហ៊ុនសែនបានធ្វើអត្តឃាតនយោបាយរួចហើយចាប់ពីម៉ោងនឹងទៅហើយចំពោះអ្នកប្រជាធិបតេយ្យម៉ោងនេះបើចង់បើកច្រកនយោបាយក៏មិនគួរបើកតាមការចង់បានរបស់នាយករដ្ឋមន្ត្រីដែរគួរបើកតាមយុទ្ធសាស្ត្រនិងតាមអនុសាសន៍របស់សហគមន៍អន្តរជាតិអនុសាសន៍របស់សហគមន៍អន្តរជាតិលែងកឹមសុខាមុនអោយគណៈបកសង្គ្រោះជាតិមកវិញអោយក្រុមប្រសាគុំសង្កាត់គេមកវិញលើកលែងទូសគេមិនអោយសុំទេសេចក្តីត្រូវការរបស់អន្តរជាតិសហគមន៍អន្តរជាតិគេមានចែងថាអោយគណៈបកសង្គ្រោះជាតិ100នាក់ជាងនឹងទៅសុំឯណាគេថាអោយផ្ដាល់សិទ្ធវិញតាប៉ុន្តែហ៊ុនសែនចង់អូសក្រឡាហ៊ុនសែនចង់លែងល្បែងអូសក្រឡាក្នុងពេលដែលខ្លួនឯងអស់ក្រឡាអញ្ចឹងបើចង់បើយើងមើលឃើញថាហ៊ុនសែនកំពុងរៀបចំអូសក្រឡាគូតែអ្នកប្រជាធិបតេយ្យស្គាល់ក្រឡាហ៊ុនសែនអញ្ចឹងខ្ញុំកណាសូមវិបកិនពេលវេលានេះទៅបដិបគុណសង្កបាឡូឃឹមប៊ុនណាថាតើហ៊ុនសែនអាចរឹះយកច្រកនយោបាយណាដែលសំរុំបំផុតនឹងគូលេងនៅពេលនេះបើតាមសង្គ្រាមចិត្តសាស្ត្ររបស់គាត់ថាគណៈបកសង្គ្រោះជាតិ35នាក់ប្រងនឹងទៅសុំទូសុំសិទ្ធិនយោបាយហើយបដិបគុណជឿថា35នាក់ព្រមក្បត់ឆន្ទៈពលរដ្ឋទេសូមរឹតនេះមុនណាអរគុណណាតើតោងនឹងសំណួរនេះល្អមែនទែនហើយសុខសុំចម្រើនពរជម្រាបជូនសាធារណជនក៏ដូចជាទស្សនិកជនទាំងអស់គ្នាដែលកំពុងទៅតាមដានតាមបណ្ដាញសង្គម Facebook ទាំងអស់គ្នាឲ្យបានជ្រាបថាតើតោងទៅនឹងជម្រើសចុងក្រោយរបស់អរិយរបបដឹកនាំក្រុងភ្នំពេញឬក៏រដ្ឋាភិបាលកំពុងគ្រប់កិច្ចតែកំពុងតែមានវត្តមាននៅសប្ដាហ៍ហើយកំពុងតែមានការភ័យបារម្ភយ៉ាងខ្លាំងក្លាជាទីបំផុត
ចំពោះទៅនឹងជោគវាសនានៃការបរាជ័យទៅលើយុទ្ធសាស្ត្រនយោបាយទុច្ចរិតដែលបានប្រព្រឹត្តកន្លងទៅយ៉ាងធ្ងន់ធ្ងរចំពោះជាបរតក៏ដូចចំពោះជាតិមាតុភូមិរបស់ខ្លួនហើយខ្ញុំគណៈអាត្មាសូមលើកទាញសម្ដីពីដើមដែលលោកខុនសែនគាត់ធ្លាប់ថ្លែងការមានការព្រួយបារម្ភហើយគាត់បាននិយាយថាហេតុអីបានជាសហរដ្ឋអាមេរិកបានត្រៀមកម្លាំងដើម្បីទាញកម៉ាដូរ៉ូណាទាញកម៉ាដូរ៉ូទម្លាក់ចុះពីតំណែងហើយគាត់បាននិយាយថាម៉ាដូរ៉ូជារដ្ឋាភិបាលស្របច្បាប់កើតឡើងដោយការបោះឆ្នោតពីប្រជាពលរដ្ឋនេះគាត់តែជាសារមួយដែលគាត់សម្ដែងនៅការព្រួយបារម្ភជំនួសម៉ាដូរ៉ូតាមពិតទៅគឺការព្រួយបារម្ភចំពោះគាត់ទេមិនជាម៉ាដូរ៉ូអីទេប៉ុន្តែទាញដើម្បីបន្លប់ស្ថានភាពដើម្បីបន្លប់ថាគាត់នឹងក្នុងនាមជាអ្នកព្រួយបារម្ភជួសមុខឲ្យម៉ាដូរ៉ូនីកូឡាតាមពិតទៅការព្រួយបារម្ភរបស់គាត់ដោយពាក្យខ្មែរមួយនិយាយថាគូដំបៅខ្នងតែអាចហៅរំលងកន្ទុយនេះហើយគឺបានន័យថាគាត់មានខ្លួនថាខ្លួនគាត់ក៏ស្ថិតនៅក្នុងសំណុំរឿងប្រភេទដូចម៉ាដូរ៉ូនេះដែរអញ្ចឹងគាត់មានការព្រួយបារម្ភហើយនេះហើយគឺជាកាតាលីករក៏ដូចជាចំណាប់អារម្មណ៍ដែរក្នុងនាមយើងអ្នកតាមដាននយោបាយទាំងអស់គ្នាក៏បីជ្រាបថានេះគឺជាចំណុចខ្សោយរបស់លោកខុនសែនដែលគាត់បានបង្ហាញជាសាធារណៈឲ្យយើងទាំងអស់គ្នាបានជ្រាបហើយមកដល់ពេលនេះគឺជាជំរើសក៏ដូចជាច្រកផ្លូវក្រោយដែលគាត់កំពុងតែវាយបដាលងលោមបដាចំពោះសកម្មជនគណៈបកសង្គ្រោះជាតិជាពិសេសអ្នកនយោបាយដែលជាប់បំរាមទាំង118អ្នកលងលោមខ្លះទិញខ្លះសំឡុតខ្លះបន្លាយខ្លះគម្រាមខ្លះដើម្បីឲ្យចុះចូលធ្វើនយោបាយជាមួយគាត់ហើយបងប្អូនជនរួមជាតិជាទីមេត្រីយើងត្រូវតែរំលឹកឡើងក៏ត្រូវតែចងចាំឡើងវិញថាការដែលគេរំលាយយើងគឺគេរំលាយយើងក្នុងកញ្ចប់បានន័យថាក្នុងកញ្ចប់ទាំង118មិនមែនរំលាយយើងម្ដងម្នាក់នោះទេអញ្ចឹងការដែលយើងចូលទៅធ្វើនយោបាយវិញក៏យើងចូលទៅធ្វើជាកញ្ចប់ដែរមិនមែនធ្វើជាម្ដងម្នាក់ពីរអ្នកទេចឹងអ្នកដែលចូលទៅម្នាក់ពីរបីអ្នកកន្លងទៅគាត់គ្រាន់តែជាលេសមួយដើម្បីការពារសុវត្ថិភាពផ្ទាល់ខ្លួនឬក៏ការពារផលប្រយោជន៍បពួកគ្រួសារគាត់តែប៉ុណ្ណឹងទេមិនមែនជាក្នុងគោលបំណងនៃការការពារឬអ្វីចំពោះជាតិមាតុភូមិនោះឡើយយ៉ាងណាសូមបងប្អូនទាំងអស់គ្នាឲ្យជ្រាបថាធម្មតាទេយើងទាំងអស់គ្នាខំប្រឹងទាមទារតស៊ូមតិទាំងថ្នាក់ជាតិអន្តរជាតិតាមទូតផ្សេងផ្សេងដើម្បីធ្វើម៉េចឲ្យអន្តរជាតិនឹងគេរត់បន្តឹងក៏ដូចជាគេជំរុញឲ្យរដ្ឋាភិបាលបង្រ្គប់កិច្ចនឹងទទួលយកនៅលក្ខខណ្ឌហើយលក្ខខណ្ឌដែលយើងបានដឹងហើយថាអឺរ៉ុបគេបានដាក់លក្ខខណ្ឌថាសូមឲ្យទី1គឺដោះលែងលោកកឹមសុខាអញ្ចឹងយើងចង់បាននៅលក្ខខណ្ឌហ្នឹងគឺដោះលែងលោកកឹមសុខាហើយបន្តមកទៀតយើងដឹងហើយថាអ្វីៗដែលជាការបាត់បង់របស់យើងទាមទារមកវិញទាំងអស់នេះជាចំណុចដែលយើងចង់បាន
ប៉ុន្តែផ្ទុយទៅវិញតើតើ35 35រូបននេេះះនឹងអាចអាចហ៊ានហ៊ានក្បត់បត់ឆឆន្ន្ទទៈៈពពលលររដ្ដ្ឋឋទៅសសុុំំសសិិទ្ទធธิิ์ปีลลูุกงฮุเนซเซนนนะគណៈផ្ទុយទៅវិញដោយឡែកចំពោះអ្នកផ្សេងទៀតក្រៅពី3អ្នកកន្លងទៅហើយហើយលេចលឺព័ត៌មានចចាមអារាមពីមាត់មួយទៅមាត់មួយជាចិត្តសាស្ត្រដើម្បីបន្លាចដើម្បីបំភ័យយើងថាមានចំនួនទូរលេខប៉ុណ្ណេះប៉ុណ្ណោះទៅចុះចូលនោះយើវាមិនមែនជាការត្រឹមត្រូវទេបើមានក៏វាក្នុងនៃប្រហែលជា10អ្នកអីជាងតែប៉ុណ្ណឹងទេដែលខ្ញុំកណាអាត្មាដែរបានតាមដានដែរថាប្រហែលជាមានជាងមានចំនួនជាងប្រមាណជាង10អ្នកទេហើយចំនួនជាង10អ្នកនេះវាមិនមែនជាតម្ងន់សម្រាប់ឲ្យសង្គ្រោះជាតិយើងនឹងរស់ឡើងវិញទេហើយក៏មិនមែនជាដំណោះស្រាយសម្រាប់នយោបាយដែរព្រោះយើងដឹងហើយដែរថាចរន្តនយោបាយអន្តរជាតិគេមិនមែនជួយបុគ្គលទេគឺគេជួយក្នុងនាមប្រជាពលរដ្ឋគេជួយក្នុងនាមនយោបាយដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋអញ្ចឹងចំនួនប្រមាណជាង10អ្នកនេះមិនមែនជាតម្ងន់សម្រាប់ឲ្យរបបបង្គ្រប់កិច្ចនឹងបន្ធូរបន្ថយនៅស្ថានភាពនឹងឲ្យរហូតដល់អន្តរជាតិគេប្រឡែងដៃមិនជួយយើងបន្តទៅទៀតនោះឡើយគឺអន្តរជាតិមកដល់ពេលនេះគេយល់ដឹងពីស្ថានភាពនយោបាយស្រុកទេស្រុកខ្មែរយើងជាក់ច្បាស់ណាស់ថាការដែលនិយាយរឿងបកគលនេះបកគលនោះវាមិនសំខាន់ទេអ្វីដែលសំខាន់សម្រាប់អន្តរជាតិមកដល់ពេលនេះគឺគេនិយាយអំពីផលប្រយោជន៍រួមគឺផលប្រយោជន៍ប្រជាពលរដ្ឋផលប្រយោជន៍កម្មករកម្មការនីដែលកំពុងប្រឈមទៅនឹងការបាត់បង់នៅទីផ្សារការងាររបស់ពួកគាត់ណាអរគុណព្រះអង្គគ្រូសង្កបាលោកឃឹមប៊ុនណាខ្ញុំកណាននៅមិនទាន់បានទទួលខ្លឹមសារខ្លីមួយថាតើហ៊ុនសែននឹងជ្រើសយកមតិយោបាយណាដែលល្អបំផុតសម្រាប់ដំណាក់កាលចុងក្រោយនេះព្រោះដោយខ្ញុំកណារបានធ្វើការពិភាក្សាពីខាងដើមបាញ់មិញហើយបើអបចិនទៀងស្រុង 100% គឺគន្រាមកង្ហែង3គន្រាមកង្ហែងទី1ហ៊ុនសែននឹងប្រឈមមុខជាអក្រិតជនប្រល័យពូជសាសន៍បើសិនជាអបចិនសាថ្មីទៀតពីព្រោះយើងឃើញថាពលពតអបចិនពលពតคล้ายជាជន់រងគ្រោះក្នុងការជឿលឺរបបអបចិនហើយនៅពីនឹងពរត់ខ្មែរធ្វើស្រែអញ្ចឹមចិនធ្វើស្រែហាលថ្ងៃទាំងយប់ទាំងថ្ងៃហើយទទួលទានបបអង្គរទាំងប្រមាណដាក់តាមនាវាតង់នាវាតង់នាវាយកទៅចិញ្ចឹមជន់ជាតិចិនហើយមកដល់ម៉ោងនេះបំណុលនៃការអបចិននៅពីនោះក៏មិនទាន់ដោះរួចទៀតផងដូច្នេះបើសិនជាហ៊ុនសែនជ្រើសយកច្រកនោះហ៊ុនសែនប្រកាសជានឹងប្រឈមមុខជាអក្រិតជនទៀតហើយព្រោះចិននឹងរុញឲ្យហ៊ុនសែននៅបន្តទោះជាកើតបញ្ហាធំប៉ុណ្ណាក៏ចិននៅតែរុញឲ្យហ៊ុនសែនធ្វើដើម្បីបានទទួលយកធនធានប្រឈមទី2សម្ពាធរបស់ប្រជាពលរដ្ឋខ្មែរប្រហែលជាមិនអាចចង់រស់នៅជាមួយនឹងរបបប្រល័យពូជសាសន៍លើកទី2ដែលហ៊ុនសែនត្រៀមបង្កើតនេះទេហ៊ុនសែនអត់ជ្រើសទេច្រកនឹងហើយបើសិនជាហ៊ុនសែនចង់បង្កើតរបបប្រល័យពូជសាសន៍ក្នុងយុគសម័យបច្ចេកវិទ្យាប្រហែលជាពិបាកបិទបាំងបន្តិចពីព្រោះជំនន់របបពលពតប្រល័យពូជសាសន៍មានតែកាមេរ៉ាសខ្មៅមួយហើយមានតែកម្មាភិបាលទៀតដូច្នេះហើយមានតែកម្មាភិបាលទេដែលអាចថតឯកសារលាកបានហើយសម្រាប់ការចង់ទាញប្រទេសខ្មែរឲ្យធ្លាក់ចូលទៅក្នុងរណ្ដៅមរណៈដូចពីអតីតកាលប្រហែលជាទៅមិនរួចទេពីព្រោះគ្រប់គ្នាមានកាមេរ៉ាគ្រប់គ្នាមានទូរស័ព្ទដៃហើយទោះជាហ៊ុនសែនប្រើល្បិចថាមានគេ hack Facebook របស់គាត់ហើយគាត់ប្រមានបិទ Facebook អានឹងជាការធ្វើតេស្តសាកល្បងមួយធំណាស់ពីព្រោះមកដល់ម៉ោងនេះ
គេឈប់និយាយហើយអ្នកណាលួច Facebook នាយករដ្ឋមន្ត្រីឃើញទេហើយ Facebook នាយករដ្ឋមន្ត្រីគេលួចដល់ទៅ2ដងក្នុងគណៈពេលដែលនាយករដ្ឋមន្ត្រីថាអ្នកណានិយាយអីពីនយោបាយរបស់នាយករដ្ឋមន្ត្រីមិនលើសពី8នាទីគេកំណត់មុខសញ្ញាបានចុះឥឡូវមិនក៏យូរម្លេះលួចដល់ទៅ2ដងទៅហើយធ្វើមិនបានដូច្នេះអានឹងហើយជាការធ្វើតេស្តសាកល្បងហើយសូមជូនជាយុបល់ដល់ញាតិញោមជនរួមជាតិបើសិនជាហ៊ុនសែនហ៊ានរុញស្ថានភាពនយោបាយដើរឲ្យដល់ដំណាក់កាលចុងក្រោយនោះមែនណាយើងរក្សាប្រព័ន្ធ digital device មានន័យថា iPad ក្តី laptop ក្តីស្អីក្តីនឹងគឺថារកវិធីលាកឲ្យបានហើយរកវិធីលួចថតឲ្យបានដើម្បីរក្សាភឿតាំងសូមកុំឲ្យក្រភឿតាំងសម្រាប់រុញជនអក្រិតជនឲ្យជាប់ម្ទាក់ឬតឡាការអន្តរជាតិអញ្ចឹងសេចក្តីសម័យរបស់ហ៊ុនសែននឹងប្រឈមមកនឹងឯងបើហ៊ុនសែនហ៊ាន option 100% ហើយខ្ញុំកណាអាត្មាជឿថាបើសិនជាហ៊ុនសែនចូលទៅ option 100% តាមរបាយការណ៍ថាដាក់ពន្ធាយុធានៅខេត្តកោះកុងមែននោះអាមេរិកអត់ប្រលែងទេសហគមន៍អឺរ៉ុបអត់ប្រលែងទេគេអត់អាចប្រលែងឲ្យចិនពង្រីកអធិពលនៅអាស៊ីអាគ្នេយ៍និងអាស៊ីប៉ាស៊ីហ្វិកព្រោះអាស៊ីអាគ្នេយ៍ទោះជាអាមេរិកកាំងចាប់ដៃជាមួយនឹងប៉ាគីស្ថានចាប់ដៃជាមួយនឹងអាហ្វហ្គានីស្ថានយ៉ាងរឹងយ៉ាងណាក៏ដោយក៏ពួកនេះមិនដែលងាកខ្លួនចេញពីអាមេរិកទេនៅតែជាប់ដៃជាមួយនឹងអាមេរិកទូអង្គប្រទេសពីរដែលចិនខំលួងផងវៃផងគឺប្រទេសនេប៉ាល់នេប៉ាល់នេះគឺចិនអបពីព្រោះនេប៉ាល់ជាប់ជើងភ្នំហេមពាន្តពុះភ្នំហេមពាន្តជាពីរជាមួយនឹងចិនប៉ុន្តែនេប៉ាល់នៅតែរត់មកអបបងធំទី3លាក់មុខគឺឥណ្ឌាមកអបបងធំនេះហើយឥណ្ឌានេះជាពលមួយសំខាន់ណាស់ដើម្បីទប់ទល់ជាមួយនឹងអេតពលចិនគេអត់ប្រលែងទេហើយប្រទេសទី2គឺប្រទេសប៊ូតានដែលចិននេះចង់ធ្វើការគ្រប់គ្រងប៉ុន្តែគ្រប់គ្រងប៊ូតានអត់បានទេប៊ូតានមកអបឥណ្ឌាហើយឥណ្ឌាផ្ដល់សិទ្ធឲ្យប៊ូតានចេញចូលមករស់នៅមកទិញផ្ទះទិញសម្បែងមករៀនសូត្រដូចជាជនជាតិឥណ្ឌាអញ្ចឹងហើយរឿងទី B អត់បាក់និយាយពីព្រោះទី B គេរឺយូរមកហើយអញ្ចឹងប្រទេសទាំងពីរនេះដែលចិនព្រមអបិនអបអត់ចេញធ្វើអត់ទៅរួចដូច្នេះហ៊ុនសែនអាចពិចារណារឿងនេះខ្ញុំកណាចង់វិលមករកចំណុចរួមនេះដដែលតើហ៊ុនសែននឹងជ្រើសយកជំរឹះណាដែលល្អបំផុតបើតាមទស្សនៈបងគ្រូរដ្ឋនីនិមົນណាជំរឹះដែលល្អបំផុតសម្រាប់ហ៊ុនសែនគឺបានស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញណាជាពិសេសគឺទទួលយកនៅលក្ខខណ្ឌដែលថាសហភាពអឺរ៉ុបគេបានស្នើសុំទៅរដ្ឋាភិបាលមកគ្រប់កិច្ចហើយបើសិនជារដ្ឋាភិបាលទៅគ្រប់កិច្ចនឹងទទួលបានអានឹងវាល្អប្រសើរហើយបើទទួលយកមិនបានទេអានឹងគឺរដ្ឋាភិបាលមកគ្រប់កិច្ចគឺគាត់ធ្វើនយោបាយដើម្បីសម្រាប់ខ្លួនឯងគឺនយោបាយអត្តឃាតហើយរឿងនយោបាយនេះទៀតសោតតកតងនឹងនយោបាយជាមួយប្រទេសចិននេះខ្ញុំក៏ណាសូមចូលរួមចំណុចខ្លះខ្លះព្រោះជាមួយចិននេះច្រើនចំនួនជាប្រវត្តិសាស្ត្រមកហើយខ្មែរយើងខ្សែគប់ជាមួយចិនក្តីក៏ដូចជាបណ្ដាប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍ដែលខ្សែគប់ជាមួយចិនក្តីគឺមានវាសនាមិនល្អតលតែសោះដោយព្រះអង្គគ្រូលើកឡើងថាមានអាការនីស្ថានប៉ាគីស្ថាននិងប៉ាគីស្ថានខាងលិចប៉ាគីស្ថានខាងកើតអីនឹងក្តីដែលហៅថាប៊ូតានសប្តាហ៍ថ្ងៃនឹងគឺសុទ្ធតែទទួលរងគ្រោះហើយមានកោះស្រីលង្កាជាដើមចឹងប្រទេសច្រើនណាស់នៅលើពិភពលោកដែលទទួលរងគ្រោះដោយសារតកាសាយគប់ការទៅប្រស្រ័យទំនាក់ទំនងកិច្ចការងាររកស៊ីជាមួយនឹងប្រទេសចិន
គឺទទួលរងគ្រោះណាស់ហើយយើងដឹងហើយថាសប្តាហ៍ថ្ងៃនេះតកតងនឹងចិនដែលកំពុងតែពង្រីកនៅឥទ្ធិពលរបស់ខ្លួននៅអាស៊ីអាគ្នេយ៍រហូតដល់ពង្រីកនៅមានថាកងទ័ពជើងទឹកកងទ័ពអាកាសកងទ័ពជើងគោកជាដើមលាក់នឹងដើម្បីពង្រីកនៅឥទ្ធិពលនៅអំណាចរបស់ខ្លួនដើម្បីធ្វើម៉េចទៀមទាយ៉ាងណាទៅក្នុងរយៈពេល2020ឬក៏2030នឹងដណ្ដើមនៅមហាអំណាចទី1លើពិភពលោកប៉ុន្តែយើងដឹងហើយថាការដណ្ដើមនៅមហាអំណាចពិភពលោកទៅបានគឺវាមានកត្តាច្រើនណាស់ណាកត្តាច្រើនណាស់ដែលអាចយើងអាចនិយាយបានហើយកត្តាខ្វះខាតក៏ដូចជាចំណុចខ្សោយរបស់ចិនគឺមានចំនួនច្រើនណាស់ដោយសារតែចិនបានដើរជុំវិញអាស៊ីអាគ្នេយ៍បានបង្កើតសត្រូវច្រើនហើយជាពិសេសគឺចិនខ្លួនឯងផ្ទៃក្នុងចិនខ្លួនឯងនៅក្នុងប្រទេសចិនហ្នឹងក៏មិនទាន់មានការព្រមព្រៀងគ្នាដែរមានកលែងខ្លះប្រជាពលរដ្ឋនៅតែមានភាពក្រីក្រច្រើនហើយជាពិសេសគឺមានការទាមទារមានការតវ៉ាច្រើនហើយប្រជាជនចិនភាគច្រើនសុទ្ធតែជាអ្នកក្រីក្រដូចប្រទេសខ្មែរយើងដែរមិនជាចិនអីស៊ីវិល័យអី 100% ដូចអាមេរិកទេគឺវាមានភាពខុសគ្នាអញ្ចឹងតកតនៅកតាសេដ្ឋកិច្ចគឺចិននៅមានកម្រិតណាស់នៅមានកម្រិតហើយសពថ្ងៃនេះដែលមានឥទ្ធិពលខ្លាំងនឹងដោយសារតែចិនខំប្រឹងចំណាយលុយច្រើនរឹសលុបទៅលើវិស័យយោធាដើម្បីពង្រីកនឹងអំណាចឥទ្ធិពលរបស់ខ្លួនហើយយើងដឹងហើយថាសពថ្ងៃចិនគឺវាជាអ្នកផលិតកណាបានន័យថារាល់ទំនិញអ្វីផ្សេងផ្សេងគឺចិនគាត់បានផលិតបានន័យថាអ្នកដាំដុះអ្នកបង្កបង្កើននឹងច្រើនជាងអ្នកហូបណាច្រើនជាងហូបបានន័យថាអ្នកផលិតនឹងច្រើនជាងអ្នកទិញជាងផលិតនឹងបានមកហើយសុខតែលក់គ្រប់គួងនៅក្នុងប្រទេសនឹងឲ្យបានចំណូលគ្រប់គ្រាន់ក៏អត់ទេគឺចិននឹងគឺបានយកទីផ្សារអាមេរិកយកទីផ្សារអឺរ៉ុបនាំមកលក់នៅក្រៅប្រទេសនឹងដើម្បីយកចំណូលនឹងយកទៅចិញ្ចឹមប្រជាពលរដ្ឋចិនហើយចុះបើយើងក្នុងនាមជារដ្ឋាភិបាលមួយដែលមានអធិបតេយ្យភាពហើយយើងទៅរំពឹងទីផ្សារចិនដែលចិនគ្នារស់ទាំងតដខ្យល់ដែរហើយឲ្យចិនជួយទិញកមួយឆ្នាំប្រមាណដូចជា40ម៉ឺនតោននឹងហើយនេះសួរថាតើបានទិញនឹងបានប្រមាណឆ្នាំទៅថាมันបានយូរទេអញ្ចឹងបានយូរទេអញ្ចឹងទីផ្សារដែលយើងរំពឹងលើទីផ្សារចិនហ្នឹងគឺមិនមែនជាទីផ្សារដែលឲ្យយើងទាំងអស់គ្នាមានវាសនាល្អមានអនាគតល្អសម្រាប់ប្រជាពលរដ្ឋខ្មែរឡើយហើយមួយវិញទៀតតកតងនឹងព័ត៌មានថ្មីថ្មីកន្លងទៅនឹងរដ្ឋាភិបាលគ្រប់ពេចកិច្ចនឹងគាត់បាននិយាយថារដ្ឋាភិបាលចិនក៏គេព្រមជួយទិញកពីកម្ពុជាហើយរដ្ឋាភិបាលវៀតណាមយួននោះក៏គេជួយទិញកពីកម្ពុជាសរុបទៅតែពីប្រទេសនឹងមានចំនួនប្រមាណដូចជា70ម៉ឺនតោនណា70ម៉ឺនតោនហើយយើងគួរឲ្យអស់សំណើចដែរហើយយើងគិតថាប្រទេសវៀតណាមក្តីប្រទេសចិនក្តីគ្នាបានន័យថាគ្នាខំប្រឹងផលិតខំប្រឹងធ្វើឲ្យប្រជាពលរដ្ឋធ្វើនឹងដើម្បីនាំចេញទៅកាន់ទីផ្សារអឺរ៉ុបខំប្រឹងទៅដាក់ទំនងមកទីផ្សារអឺរ៉ុបទីផ្សារអាមេរិកដើម្បីយកផលិតផលស្រូវអង្ករយកទៅលក់នៅលើទីផ្សាររបស់គេហើយដោយឡែកយើងក្នុងនាមជារដ្ឋថៃបាលមួយដែលគេផ្ដល់នៅប្រព័ន្ធអនាគតពន្ធfree យកទៅដើម្បីបានចំណូលដ៏ច្រើនរើសលុបសម្រាប់ជួយជាតិមាតុភូមិជួយស្ដារសេដ្ឋកិច្ចជាតិហើយយើងអត់គិតគូរបែរជាយើងបោះបង់ចោលនៅរឿងប្រព័ន្ធអនុគ្រោះគួនដ៏ពិសេសសម្រាប់រដ្ឋាភិបាលយើងសម្រាប់សេដ្ឋកិច្ចប្រទេសយើងអញ្ចឹងគឺ
ជម្រើសដ៏ល្អសម្រាប់រដ្ឋាភិបាលមកគ្រប់កិច្ចសប្តាហ៍ថ្ងៃគឺបានន័យថាស្ដារនៅលទ្ធិប្រជាធិបតេយ្យមកវិញអានឹងគឺល្អហើយចំណុចដែលមិនល្អនោះគឺបានន័យថាគឺបានប្រព្រឹត្តទៅនឹងល្មើសទៅនឹងលក្ខខណ្ឌហ្នឹងគឺបានន័យថាមិនល្អទេគឺមានចំណុចអាក្រក់ជាទីបំផុតពិសេសគឺធ្វើនយោបាយអត្តឃាតខ្លួនឯងគឺអត្តឃាតដល់ប្រទេសជាតិថែមទៀតផងគណៈអរគុណទៀតអរគុណបងគ្រូឥឡូវខ្ញុំកណាសូមទាញចំណាប់អារម្មណ៍ជាមួយនឹងបញ្ហាជាតិនេះសាជាថ្មីនាយករដ្ឋមន្ត្រីបាននិយាយគ្រាន់តែបំភិនស្មារតីទេរឿងថាជាតិនឹងយូនជួយទិញអង្គបូកទាំងពីរប្រទេសនេះប្រមាណជាតិនឹង70ម៉ឺនតោននេះមិនមែនគេជួយទិញមិនបង់ពន្ធទេគឺត្រូវបង់ពន្ធហើយបានទៅលក់នៅលើទីផ្សារគេបានចុះបើមកលក់នៅសហគមន៍អឺរ៉ុបអត់មានបាក់សុំឲ្យគេជួយទេគេប្រឹងជួយកម្ពុជាដោយគេសុំវិញតែបីទេស្ដារប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងបើកសិទ្ធិនយោបាយឲ្យគេធ្វើនយោបាយពេញលេញវិញទៅគេចង់បានប៉ុណ្ណឹងក៏ប៉ុន្តែនាយករដ្ឋមន្ត្រីបែរជានិយាយភាសាសាមញ្ញថាល្ងង់មើលអានឹងមិនឃើញមើលផលប្រយោជន៍នឹងមិនដល់ហើយទៅសុំចិននឹងយូននឹងមិនមែនចិននឹងយូននឹងគេមានសទ្ធាហើយមិនមែនចិននឹងយូននឹងគេមានទឹកចិត្តសប្បុរសចង់ឲ្យយើងយកអង្គទៅលក់នៅលើទឹកដីគេដោយមិនបងពួនទេកថាបកិច្ចបងពួននៅដដែលគឺរិនតែគេចង់និយាយប្រាប់ថាមិនអត់ទីផ្សារទេទីផ្សារជាទីផ្សារយូនប៉ុន្តែបងពួនឲ្យគេកម្រិតនេះការបងពួនប៉ុណ្ណាប៉ុណ្ណីនឹងមិនដឹងឯងគេលាក់កនូចអញ្ចឹងសូមឲ្យញាតិញោមជួនរួមជាតិប្រជាកសិករញាតិញោមដែលជាអ្នកធ្វើរបស់កសិករអញ្ចឹងជីវិតសូមកុំលងនឹងសន្តិភូតភោមួយនេះណារឿងចិនជួយទិញបងពួនណារឿងយូនជួយទិញបងពួនណាហើយរឿងដែលអវិជ្ជមានធំបំផុតចិននិងយូនជួយទិញនេះគឺទីផ្សារតម្លៃនៅនឹងមិត្តចិនថាតម្លៃនៅនឹងមិត្តយូនថាគ្រាន់តែអង្គការចោះថោរដ្ឋាភិបាលខ្មែរឈរការពារជនុះនឹងចិនយូនថាគេជាប់ចូលឆ្នាំចិនបានក៏ចោះថោចឹងឯងឃើញទេរដ្ឋាភិបាលយើងតែសុំគេឲ្យតែការពាររឿងទុច្ចរិតអញ្ចឹងមិនមែនគេជៀបចូលឆ្នាំចិនចូលឆ្នាំយូនទេគឺទីផ្សារនៅលើមិត្តចិនថាមិនមែនទីផ្សារនៅលើទីផ្សារសេរីដែលមានការប្រកួតប្រជែងទៅតាមលក្ខខណ្ឌនៃទីផ្សារច្បាស់លឿនទេលក្ខខណ្ឌទីផ្សារសេដ្ឋកិច្ចនឹងយូនណាសូមញាតិញោមប្រជាកសិករកុំភ្លេចខ្លួនគេថាយ៉ាងណាតម្លៃប៉ុណ្ណឹងហើយគ្មានរដ្ឋាភិបាលខ្មែរណាមួយឈរជួយនឹងពលរដ្ឋកសិករខ្មែរទេបើសិនជាកសិករខ្មែរថាហេតុអ្វីក៏ស្រូវចុះថោករដ្ឋាភិបាលខ្មែរក្នុងនាមជាម្ចាស់ប្រទេសទៅការពារទីផ្សារយូនជំនួសយូនថាអូយូនចិនជៀបចូលឆ្នាំចិនមែនទេគេបោកណាគេបោកត្រង់ថាគេយកទីផ្សារតម្លៃអង្គរតម្លៃកសិករដែលលក់ផលិតផលហ្នឹងគឺគេថានឹងមើលគេមិនមែនកំណត់ដោយទីផ្សារច្បាស់លាស់ទេដូច្នេះញាតិញោមសូមគុំលួងគុំចេញបោកនឹងចំណុចនេះហើយខ្ញុំកណាអាត្មាចង់ទាញចំណាប់អារម្មណ៍អំពីការផ្សារភ្ជាប់ជាមួយនឹងនយោបាយចិននិយមខ្ញុំកណាសូមទាញតាំងពីបញ្ហានៃការជិបជំពាក់លុយឬក៏ជំពាក់បំណុលរបស់ចិនហើយចិនប្រើវិធីតែមួយគត់បើតាមការចុះផ្សាយរបស់កាសែតអង់គ្លេស thesun.co.uk កាសែតអង់គ្លេសមួយនេះបានធ្វើការចុះផ្សាយតាំងពីខែសីហាឆ្នាំ2018ជាងកន្លះឆ្នាំមុនមកនេះគឺគេបានព្យាករថាជ
ចិនប្រើវិធីតែមួយគត់ដើម្បីលៀបត្របាក់យោធនធានរបស់ប្រទេសក្រីក្រហើយប្រទេសក្រីក្រគឺជាឧបករណ៍ដ៏សំខាន់សម្រាប់ការពង្រឹងសេដ្ឋកិច្ចរបស់ចិនក្នុងរូបភាពដែលចិនគិតធ្វើផ្លូវមួយខ្សែក្រវ៉ាត់មួយនេះណាបំណងធំជាងគេគឺបញ្ជូនជនជាតិចិនឲ្យចេញទៅរស់នៅក្រៅប្រទេសឲ្យបានយ៉ាងតិចក្នុងឆ្នាំ2024គឺឲ្យបាន300លាននាក់ក្នុងទឹកចិត្តនិងផែនការរបស់គេចិន300លាននាក់ដែលចេញទៅរស់នៅតាមផ្លូវមួយខ្សែក្រវ៉ាត់មួយគឺដើម្បីបំយកសេដ្ឋកិច្ចទៅបង្កើនសេដ្ឋកិច្ចរបស់ចិនដែលកំពុងខ្វះខាតយកសេដ្ឋកិច្ចពីក្រៅប្រទេសទៅប៉ះពើជាមួយនឹងសេដ្ឋកិច្ចរបស់ចិនដើម្បីឲ្យបានដូចផែនការជាតិគេដែលគេបានកំណត់ថា2025ចិនធ្វើមហាអំណាចសេដ្ឋកិច្ចពិភពលោកប៉ុន្តែត្រាំបានមើលឃើញអានឹងច្បាស់ត្រាំមើលឃើញអានឹងច្បាស់ទៅបិទច្រកទីផ្សារអុយចិននឹងបង្កបញ្ហាធ្វើចិនកំពុងតែលៀនអណ្ដាតហើយចិនកំពុងលៀនអណ្ដាតនេះបានប្រធានាធិបតីរបស់ចិនស៊ីនស៊ីពេញកាលពី2ថ្ងៃមុននេះនិយាយថានឹងធ្វើម៉េចអុយលុបបំបត្តិភាពក្រីក្រនៅប្រទេសចិននេះគឺជាទស្សនៈលោកចិត្តពរុតចិនមួយទេដោយសារគេបានមើលឃើញចាប់ផ្ដើមពីលោកនាយករដ្ឋមន្ត្រីដែលមានវ័យចំណាស់ជាងគេ93ឆ្នាំមហាធិមហាម៉ាត់ក្រឹមតមហាធិមហាម៉ាត់បានចាប់ផ្ដើមឡើងធ្វើនាយករដ្ឋមន្ត្រីគេចាប់ផ្ដើមកាត់ផ្ដាច់ទំនាក់ទំនងមេកាប្រូចេកគម្រោងធំធំដែលចិនអុយលុយវិនិយោគមហាធិមហាម៉ាត់បានមើលឃើញគេកាត់ផ្ដាច់គម្រោងនោះធ្វើឲ្យចិនផ្ងើជើងជាមួយនឹងផ្លូវមួយខ្សែក្រវ៉ាត់មួយម៉ាឡេស៊ីជោគជ័យធំណាស់ដោយសារគេមានការផ្លាស់ប្ដូរបាននាយករដ្ឋមន្ត្រីជាតិនិយមរបស់គេចឹងយើងដើម្បីឲ្យជិះផុតពីបញ្ហាចិននិយមទាល់តែយើងធ្វើការផ្លាស់ប្ដូរដើម្បីធ្វើការផ្លាស់ប្ដូរបានកុំបើកច្រកនយោបាយអុយហ៊ុនសែនខុសទំនងការបើកច្រកនយោបាយអុយហ៊ុនសែននៅពេលនេះគឺសុំសិទ្ធិធ្វើនយោបាយអ្នកណាដែលទៅព្រមសុំសិទ្ធិនយោបាយតាមសង្គ្រាមចិត្តសាស្ត្ររបស់ហ៊ុនសែនគឺជាការសង្គ្រោះជីវិតនយោបាយហ៊ុនសែនផងនិងការបើកច្រកនយោបាយដោះទូលាយអុយហ៊ុនសែនធ្វើនយោបាយតទៅមុខទៀតសុំកុំយល់ដោយអ្នកការពារពីងពហុឈ្មោះជាមសុប្រមាណថ្ងៃនេះឃើញជាមសុអ្នកការពារពីងពហុប្រមាថអាត្មាសត្វតាអដិរិឆានប៉ុន្តែមិនអីទេល្អបើបានធ្វើកាន់តែខ្លាំងជាងនឹងទៀតរឹតតែល្អប្រវត្តិសាស្ត្រនឹងចងចាំហើយអ្នកប្រជាធិបតេយ្យនឹងចាត់ទុកថានេះគឺជាការប្រមាថបុជាមួយពីព្រោះជាតិសាសមួយដែលអត់មានសិលធម៌យោការវៃប្រមាថយោការជីប្រមាថនឹងជាដើមទុននៃការការពារពីងពហុជារឿងមិនត្រឹមត្រូវចាស់ពីដើមដើម្បីការពាររុយកុំអោយរួមពហុគីរោវិធីដាក់ថ្នាំធម្មជាតិក៏ប៉ុន្តែជេមសុអត់មយាតដើម្បីការពារពីងពហុបានជេរលោកសងសិតតាឌិរិឆានដូច្នេះអានឹងជារឿងមួយមិនត្រឹមត្រូវតែជាទៀតចោះអាត្មាអត់បញ្ហាអាត្មានៅស្វាគមន៍ជានិច្ចពីព្រោះអ្នកជេរអាត្មាមិនទើបជាថ្ងៃនេះជាយូរឆ្នាំហើយពីព្រោះអាត្មាជាឆ្អឹងទៅទឹងករបស់ពួកផ្ដាច់ការនេះអាត្មាអត់មានការតក់ស្លុតទេរឿងការជីប្រមាថប៉ុណ្ណឹងវិលត្រឡប់មកជាមួយនឹងផែនការរបស់ចិនជំរឿសដ៏ធំរបស់ចិនមានតែ2ទី1គឺធ្វើម៉េចបង្កើនយន្តការផ្លូវមួយខ្សែក្រវ៉ាត់មួយនឹងឲ្យបានមុន2025ហើយពង្រាយប្រជាជនចិនឲ្យបាន300លាននាក់រស់នៅតាមផ្លូវខ្សែក្រវ៉ាត់នឹងដើម្បីបូមសេដ្ឋកិច្ចទៅវិញហើយកាលពីម្សិលមិញថ្ងៃមួយមហាធិមហាម៉ាត់បានប្រាប់ទៅប្រធានាធិបតីឥណ្ឌូនេស៊ីថាសុំកុំអោយដឹងឥណ្ឌូនេស៊ីឬហ្វីលីពីនខ្ញុំកណាភ្លេចអានឲ្យចាំហ្វីលីពីនកណាប្រាប់ទៅប្រធានាធិបតីហ្វីលីពីនថាកុំអោយបរទេសឬក៏ចិននៅច្រើនពេកប្រយ័ត្នមានបញ្ហាដល់ជាតិដោះខ្លួនមិនរួចនេះគេបានមើលឃើញព្រោះ
មហាធិមហាម៉ាត់និយាយនឹងបញ្ឆិតសេចក្តីដោយសារឃើញប្រធានាធិបតីឌុយថេថេបានផ្លាស់ប្តូរជំហរស្ទើរតែ90ដេក្រេងាកទៅរចិនបោះបង់អាមេរិកចូលមិនលឺចឹងបើសិនជាមហាធិមហាម៉ាត់វ័យចិនខ្លាំងពេកអាចរងគ្រោះដល់នយោបាយការបរទេសរបស់គាត់ដូច្នេះគាត់និយាយបញ្ឆិតគាត់និយាយបញ្ឆិតថាកុំអោយបរទេសនៅច្រើនពេកប្រយ័ត្នបាត់បង់ទឹកដីអញ្ចឹងចង់ប្រាប់ដូចទេថេថាតាក្បែរចិនណាអន្តរាយហើយក្បែរចិនអត់មានអីបានមកវិញទេឃើញខ្ញុំជាប្រធាននាយកនយោបាយរដ្ឋមន្ត្រីថ្មីខ្ញុំហ៊ានកាត់ផ្ដាច់គម្រោងរបស់ចិនរាប់ពាន់លានដុល្លារខ្ញុំហ៊ានកាត់ផ្ដាច់និងមហាធិមហាម៉ាត់ចេញសញ្ញាមួយល្អមែនទែនមកល្អមែនទែនដែលយើងគូរៀនសូត្រតាមហើយកាសែតរបស់អង់គ្លេសដដែលបានលើកឡើងតាំងពីកន្លះឆ្នាំមុនថាក្រៅពីការពង្រឹងយន្តការផ្លូវមួយខ្សែក្រវ៉ាត់មួយជំរឹះទី2ដល់ល្អរបស់ចិនគឺអោយលុយប្រទេសក្រីក្រខ្ចីអោយខ្ចីដោយមិនដាក់លក្ខខណ្ឌខ្ចីបានប៉ុណ្ណាយកប៉ុណ្ណឹងប្រឹងខ្ចីអោយបានច្រើនក្នុងគូលបំណងទី1ដើម្បីអោយប្រទេសក្រីក្រទាំងអស់នោះគ្មានលទ្ធភាពដោះមណុលដើម្បីនឹងរឹបអូសយកធនធានជាតិរឹបអូសយកកំពង់ផែជាឧទាហរណ៍កំពង់ផែនៅប្រទេសកេនយ៉ាត្រូវបានចិនអូសយកទាំងស្រុងកំពង់ផែស្រីលង្កាអូសបានតាំងពីឆ្នាំ2016ហើយកំពង់ផែម៉ាឌីវក៏ត្រូវបានចិនប៉ុនប៉ងរឹបអូសយកទាំងស្រុងដែរក៏ប៉ុន្តែជាសណ្ដាងល្អដែលប្រជាពលរដ្ឋម៉ាឌីវក្នុងកោះជិបនឹងប្រទេសស្រីលង្កាគេបានធ្វើការចូលរួមបោះឆ្នោតឬប្រធានាធិបតីថ្មីទៅម៉ាឌីវដកខ្លួនរួចពីចិនណែហើយក្នុងកាសែតរបស់អង់គ្លេសដែលបានចុះផ្សាយអំពីបំណុលដែលចិនអោយខ្ចីហើយត្រៀមយកទឹកដីនោះយើងឃើញថាប្រទេសទី1គឺប៉ាគីស្ថានដែលអាមេរិកខំនៅប្រឹងជួយនោះតាំងពីដើមហើយអាមេរិកបានបន្ធូរបន្ថយលក្ខខណ្ឌសូម្បីតែបវេមូសារ៉ាហ្វធ្វើរដ្ឋប្រហារអីសពបែបយ៉ាងណាក៏ដោយមានបញ្ហាជាមួយនឹងរដ្ឋាភិបាលប៉ាគីស្ថានជិតនឹង20ឆ្នាំមកយ៉ាងណាក៏ដោយក៏អាមេរិកមិនដែលដោះដាយនេះពីព្រោះបានដឹងថាប៉ាគីស្ថានគឺជាប្រទេសមួយដែលមាននុយក្លេអ៊ែរដល់80គ្រាប់អញ្ចឹងបើប៉ាគីស្ថានរបូតដៃបានទៅចិនណាប្រកាសណាប៉ាគីស្ថានពួយឥណ្ឌាលលាយឲ្យដាក់ម៉ាស៊ីអាគ្នេយ៍លលាយមួយទៀតអាមេរិកអស់ទឹកដីជ្រោះហើយពីព្រោះជុំវិញតំបន់ហ្នឹងនុយក្លេអ៊ែររបស់ប៉ាគីស្ថានអាចពួយដល់ទៅជប៉ុនអាចពួយដល់ទៅបង្កដែលជាមូលដ្ឋានទើបរបស់អាមេរិកអាចពុយដល់ទៅក្រេខាន់ត្បូងដូច្នេះអាមេរិកអត់ប្រលែងដៃដោយសារឃើញអានឹងក៏ប៉ុន្តែអាមេរិកច្រើនតែមានលក្ខខណ្ឌបន្ថែមទើបធ្វើឲ្យប៉ាគីស្ថានមានការអន់មិនសប្បាយចិត្តត្រង់ចំណុចខ្លះក៏ព្យាយាមទៅខ្ចីលុយចិនរហូតដល់ជំពាក់លុយចិនគឺត្រឹមឆ្នាំ2018 41ប៊ីលៀនមាននេះថាម៉េច41កោត41កោតនឹងសម្បំណាស់ចិនរិនពូច្រើនណាស់ចិនរិនពូហើយប្រទេសទី2ដែលជំពាក់លុយចិនច្រើនបន្ទាប់គឺប្រទេសម៉ាឌីវកោះជិបនឹងសេរីលង្កាជីកកប៉ាល់ទឹកទៅដល់ហើយជាកោះមួយដល់ល្អទឹកខ្មៅបើកសម្បូរតដើមដងដូចស្រុកក្មេងអញ្ចឹងជាកោះដ៏មានសម្រស់ល្អប្រជាជនប្រមាណជា5លាននាក់កាលពីស្ថិតិចាស់ស្ថិតិថ្មីអាត្មាមិនទាន់បានសិក្សាស៊ីជម្រៅហើយប្រធានាធិបតីចាស់របស់ប្រទេសម៉ាឌីវបានចង់ផ្ដល់ឱកាសឲ្យចិនមកវិនិយោគហើយខ្ចីលុយពីចិនយ៉ាងច្រើនប៉ុន្តែប្រជាជនម៉ាឌីវប្រទេសគេតូចប្រជាជនគេតិចគេមើលឃើញបើប្រៀបធៀបគេគេមាន5លាននាក់គេហ៊ានធ្វើការតទល់បណ្ដេញវិនិយោគទុនរបស់ចិននៅក្នុងប្រទេសគេបានចោះយើងឯនេះ6ដល់10លានទៅហើយមិនក៏នៅខ្លាចដល់ណាទៀតមិននឹមគ្នាឡើងតទល់ទៅដើម្បីការពារទឹកដីតទល់ដើម្បីការពារទឹកដីអត់ខុសទេញោម
លោកក៏ដោយប្រសងក៏ដោយអើយតើធ្វើការដើម្បីការពារផលប្រយោជន៍ទឹកដីអ្នកណាចោតអ្នកណាជេរសូមកុំព្រួយបារម្ភព្រោះទឹកដីរបស់យើងធំជាងអ្នកជេរយើងទៀតទឹកដីរបស់យើងគឺជាជីវិតជីវិតជាតិផងជីវិតយើងផងដូច្នេះសូមញាតិញោមកុំបារម្ភនឹងអ្នកណាជីប្រមាថធំបំផុតបារម្ភក្រែងមិនបានរួមចំណែកការពារបូរណភាពទឹកដីយើងចំណិនពោះប្រទេសទី2អរប្រទេសទី3ដែលជំពាក់លុយចិនច្រើនជាងគេរហូតដល់838មីលានគឺប្រទេសឡាវរហូតដល់បានកាត់ឡាវខាងជើងឥឡូវនេះមកដល់ឥឡូវនេះគឺបានកាត់ឡាវខាងជើងឲ្យទៅចិនបាត់ហើយឡាវអត់មានលទ្ធភាពដោះបំណុលចិនសូម្បីតែ883លាន838លានចោះសម័យមើលខ្មែរជំពាក់ចិន5000លានឥឡូវយើងទៅរកអីបានដោះអានេះហើយញោមជាចំណុចជំរាមហេងឡាវជំពាក់838លានកាត់ប្រទេសមួយជ្រុងឲ្យគេហើយអនាគតកម្ពុជាជំពាក់ចិន5000លានណាគ្មានអ្វីក្រៅពីឲ្យចិនឬគឺកោះកុងកំពង់សោមព្រះវិហារនេះជាតំបន់ទាំង3ដែលចិនបានយកមុនគេខេត្តទាំង3នេះចិនបានយកធំណាស់ហើយនៅក្នុងខេត្តព្រះវិហារគ្រាន់តែចង្ការកៅស៊ូឡានហ្វេងរយហ្វេងក្រុមហ៊ុនចិនយកដីដល់ម៉ាសែន16,000ហិកតាធំណាស់ស្ទើរតែពាក់កណ្ដាលផ្ទៃដីនៃពលរដ្ឋខ្មែររស់នៅក្នុងខេត្តពហិរធ្វើកសិកម្មហើយយើងប្រឈមមុខនឹងអានេះណាហើយយើងមិនមែនជំពាក់គេ7-800មីលានទេពឿនលានទៅហើយដូច្នេះហើយអានេះឯងជាចំណុចដែលយើងត្រូវគិតហើយចំណុចអននេះឯងដែលអាត្មាថាហ៊ុនសែនមិនហ៊ានសម្រេចចិត្តអប់ចិន 100% ទេអញ្ចឹងបើតាមការបកស្រាយរបស់ព្រះអង្គគ្រូថាមានតែធ្វើការចរចាហើយហ៊ុនសែនបាននិយាយកាលពី3ថ្ងៃមុននេះថាអត់មានការចរចានយោបាយណាមួយជាមួយគណៈបក្សសង្គ្រោះជាតិទេតែជំហរហ៊ុនសែនអាចដូរទេត្រង់ចំណុចដែលថាអត់មានការចរចានយោបាយណាមួយជាមួយនឹងគណៈបក្សសង្គ្រោះជាតិហើយសុំគណៈបក្សសង្គ្រោះជាតិកុំនៅរៀរេទៀមទៀននេះទៀមទៀននោះច្រកបានបើហើយទ្វាបានបើហើយបើនៅទៀមទៀននេះទៀមទៀននោះទៀតទ្វាបិទវិញមុនចូលឆ្នាំខ្មែរឬក្រោយចូលឆ្នាំខ្មែរហេដូចចង់មើលដែរវៃទ្វានយោបាយបិទបើបិទបើចេះបិទបើមើលតើបើមុងតើបត់ជើងចេះវៃធ្វើនយោបាយណាមើលតើចង់មុងការពៀមូសចេះវៃវាមិនដែលណាធ្វើនយោបាយដូចការពៀមូសអញ្ចឹងទេចិនរិនពូអញ្ចឹងចំណុចនៃទី3ប្រទេសទី3ប្រទេសទី4គឺប្រទេសហ្វីជីហ្វីជីនឹងជំពាក់ចិនមហាជំពាក់ដែលញាតញោមជំពាក់ចិនបើគិតទៅគឺដល់ទៅ490លានជាងចិនរិនពូធួនណាធំតែមែនទែនចិនរិនពូហើយបើយើងមើលម៉ាឌីវដែលជំពាក់ចិនប្រៀបធៀបប្រទេសទាំងប្រមាណម៉ាឌីវហ្វីជីស្រីលង្កាប៉ាគីស្ថានអាស៊ីប៉ាស៊ីហ្វិកយើងអាស៊ីអាគ្នេយ៍ដែលវឿនកជាងគេណាញោមអាស៊ីអាគ្នេយ៍ដែលវឿនកជាងគេគឺឡាវនិងកម្ពុជាភូមិមាគេបានដកខ្លួនរួចបណ្ដើហើយក៏ប៉ុន្តែដោយសាររបបយោធាដែលសល់កង្អែលមកពីប្រទេសចិនទើបបង្កបញ្ហានៅតំបន់រូហីងយ៉ាធ្វើឲ្យសហគមន៍អន្តរជាតិផ្ដាច់ឱកាសប៉ុន្តែអង្គសានសូជីនៅរោផ្លូវដោះចំណុចនេះឲ្យបានព្រោះគេបានដឹងថាភូមិមាបានផ្គត់ផ្គង់ធនធានឲ្យចិនស្ទើរអស់ទៅហើយជាពិសេសគឺធនធានព្រៃឈើខេតមួយដែលសម្បូរព្រៃឈើជាងគេពូរ៉ាខិនខេតហ្នឹងសម្បូរព្រៃឈើផ្ដាល់ឈើឲ្យចិនស្ទើរតែអស់មកចង្ហៀងប្រទេសហើយឥណ្ឌាបានមើលឃើញថាភូមិមាសម្បូរធនធានមិនមែនតែព្រៃឈើមួយមុខទេ
ភូមិសម្បូរច្រើនជាងគេដែលអេតគណនាគឺហ្គាសហ្គាសដែលអាចប្រើប្រាស់បានមកតំបន់អាស៊ីប៉ាស៊ីហ្វិកនៅពេលនឹងប្រធាននាយករដ្ឋមន្ត្រីឥណ្ឌាលោកមែនមហានសិង្ហក្នុងឆ្នាំ2005ដល់2010 112មែនមហានសិង្ហបានធ្វើការចរចាជាមួយនឹងភូមិថាសុខចិត្តធ្វើខ្សែរទេះភ្លើងមួយឲ្យដល់ទីក្រុងរាងគូនអត់គឺថ្លៃអីទាំងអស់អោយតែប្រទេសភូមាព្រមអោយឥណ្ឌាពង្ហូតយូហ្គាសចេញពីប្រទេសភូមាចូលមកប្រទេសឥណ្ឌាភូមាគេដឹងខ្លួនណាអាខ្សែរទេះភ្លើងមួយសុំពង្ហូហ្គាសមកដូចលូអញ្ចឹងអាណាគេអោយភូមាអត់អោយចិនសុំធ្វើអីក៏ភូមាអត់អោយគេបានដឹងខ្លួនអញ្ចឹងបានគេចាប់ផ្ដើមផ្លាស់ប្ដូរអំណាចពីឋានស្វេពីឋានស្វេមកធានសេនហើយធានសេនក៏មានការផ្លាស់ប្ដូរបដិវត្តច្រើនដែររុញឲ្យមានការបោះឆ្នោតដើម្បីឲ្យអ្នកប្រជាធិបតេយ្យបានលើងមកចែកគ្នាដោះបញ្ហាជាតិហើយឋានស្វេបានខ្លាយខ្លួនជាប្រសង់មួយរយៈអ្នកអានេះបានគេមើលឃើញបញ្ហាជាតិគេដឹងខ្លួនខុសប៉ុន្តែហ៊ុនសែនអត់ចង់ឲ្យណាជួយទទួលកំហុសទេសូមហ៊ុនសែនកុំបន្តធ្វើនយោបាយឲ្យដូចត្រកូលអៀងសេរីណាជាប់គុកមកពូជណាចិនរិនពូហើយបើសិនជានយោបាយឆ្លោះឆ្លួយហ៊ុនសែនតោបចិនពុតប្រកាសមែនណាត្រកូលដែលគេកាត់ទូសច្រើនជាងគេគឺត្រកូលហ៊ុនឯងហ៊ុនម៉ាណាហ៊ុនម៉ានិតហ៊ុនម៉ាណេតហ៊ុនចូចហ៊ុនជាហ៊ុនទាំងអស់គ្នាហ្មងអាប៉ុននោះនឹងត្រូវបញ្ហានយោបាយហ្មងចិនរិនពូដូច្នេះហើយបានអាត្មាចង់ធ្វើការកំណត់ផែនការមួយថាច្រកនយោបាយដែលកំពុងបិទជិតសពថ្ងៃគឺហ៊ុនសែនបិទខ្លួនឯងហើយច្រកនយោបាយដែលហ៊ុនសែននឹងដើរចេញរួចហ៊ុនសែនសុំបិទខ្លួនឯងហើយរៀបចំបើកខ្លួនឯងតាមរយៈការធ្វើវិសោធនកម្មច្បាប់ប៉ុន្តែសុំអុយគីចុះចូលឃើញទេបើបានថាមានសទ្ធាហើយអុយគ្នាចូល 100% លេងគ្នាវិញមកអុយគ្នាទៅប្រកួតវិញឲ្យស្មារភាពគ្នាទៅចន្ទានពូដូច្នេះហើយបានខ្ញុំកណាថ្មាគឺថាហ៊ុនសែនប្រហែលជាអត់មានច្រកណាផ្សេងដែលល្អប្រពៃក្រៅអំពីនយោជជាមួយនឹងគណៈបកសង្គ្រោះជាតិទេក៏ប៉ុន្តែហ៊ុនសែនបានដឹងធេរវេលាក្នុងរយៈពេល8ដល់10ខែមុនគេចាប់ផ្ដើមភួរគឺដំណាក់កាលនៃការសរសេររបាយការណ៍មាននេះតែចាប់ពីខែ10ឆ្នាំ2019នេះទៅគឺគេធ្វើរបាយការណ៍ហើយក្នុងដំណើរការនៃការធ្វើរបាយការណ៍នឹងគឺហ៊ុនសែនបានធ្វើឲ្យគណៈបកសង្គ្រោះជាតិរង្គោះរង្គើអញ្ចឹងត្រង់ចំណុចនេះអ្វីដែលហ៊ុនសែនចង់បានធំបំផុតគឺចង់ឃើញភាពរញ៉េរញ៉ៃនៅក្នុងគណៈបកសង្គ្រោះជាតិបើសិនជាមិនព្រមសុំសិទ្ធិធ្វើនយោបាយក៏ហ៊ុនសែនអត់ទឿនខឹងដែរប៉ុន្តែឆ្លោះគ្នាឲ្យច្រើនបន្តិចទៅបែកគ្នាបន្តិចទៅហ៊ុនសែននឹងបន្ធូរហើយប៉ុន្តែបើសិនជាវិលទៅរកការឆ្លោះគ្នាវាមានន័យប្រហែលនឹងទៅសុំសិទ្ធិធ្វើនយោបាយឆ្លោះគ្នាមាននេះប្រហែលនឹងធ្វើសិទ្ធសុំសិទ្ធធ្វើយុបាយបើមិនទៅសុំសិទ្ធធ្វើយុបាយនៅបន្តឆ្លោះគ្នាមានអរិញនៃតំនួនទូសនឹងប្រហែលគ្នាហើយបើទៅសុំសិទ្ធធ្វើយុបាយពីហ៊ុនសែនណាខ្ញុំកណាអាត្មាធ្លាប់និយាយហើយមិនបាច់ទេទៅសុំពីនាយករដ្ឋមន្ត្រីយូននិងនាយករដ្ឋមន្ត្រីចិនប៉ុណ្ណោះទេព្រោះពីអ្នកនឹងអ្នកបញ្ជាភ្នំពេញនេះតាភ្នំពេញមានសិទ្ធរំបលយកអីណាសំបីតាប្រធានាធិបតីយូនមកថ្ងៃមុននឹងគេប្រាប់ឲ្យស្ដាច់ឡាយពហុសថាដាក់ថ្ងៃ7មករានឹងជាថ្ងៃបុណ្យជាតិទៅឥឡូវឡាយពឹសឲ្យគេបាត់ទៅហើយស្ដេចយើងអញ្ចឹងក្នុងសង្គមកម្ពុជាវឌ្ឍនឹងវៀងគេឃុំជាប់ហ្មងស្ដេចមិនបាច់និយាយអីទាំងអស់មិនបាច់ធ្វើអីទាំងអស់រីអែប្រសងចាំតែទទួលបុណ្យស័កទូនេតិទៅហើយឥឡូវនេះគេរោចច្រកថ្មីឃើញដោយសារ
ពហុនឹងរួយរោមខ្លាំងពេកក៏បុគ្គលនៃការពៀពីងពហុនឹងរោអីថាមបានគេថាបំពេញសង់យ៉ាចេះនិយាយជាតិអស់ទឹកដីអស់ហេនហូចអស់ហើយនៅគិតនិយាយរឿងអីណាមកពំពួកមិនអោយមនុស្សគិតរឿងជាតិគិតនយោបាយអានឹងជាកតិអន់ថយបំផ្លាញមនសការសម្រាប់ឧត្តមគតិជាតិមួយធម្មាអត់មានណាគេទទួលយកទេអាចឹងចឹងនោះតែបើបានតែក្លាហានប្រឹងជីដោយសារគេដឹងរឿងអាស្រូវខ្លួនឯងក៏បន្តជីទៀតទៅចន្ទនពោពួកឯងយកពហុធ្វើបង្អែមរួយរោមរួយវាស្មានតែអានឹងពហុវានៅរោមបន្តចន្ទនពោមែនទេបង្អែមត្រូវសម្ោចអ្នករោមឯងមានរួយឯងក៏ប៉ុន្តែដោយសាររួយនឹងវាដឹងថានេះមែនបង្អែមណាសារធាតុវាពហុតើបានវាបន្តរោមហ្នឹងណែចឹងបានខ្ញុំកណាឥឡូវធ្វើការអធិប្បាយជុំវិញបញ្ហានេះកាជំពាកបំណុលចិនតើហ៊ុនសែនអាចបន្តខ្ចីចិនទីទេបើក្នុងចំនួនបំណុលដែលកើនដល់5000លានដុល្លារទៅហើយហើយប្រទេសឡាវតា800លានជាងឡាវសុចិត្តកាត់ទឹកដីអោយចុះចិននឹងខ្មែរនេះពឿនលានទៅហើយតើបន្តខ្ចីទីទេហើយអាចហ៊ុនសែនហ៊ានប្រថុយទេលោកគ្រូកណាមែនតើទៅជាជំរើសរបស់ហ៊ុនសែនគឺគាត់ចាំយកចិនដើម្បីទីមួយគឺការពៀអំណាចរបស់គាត់ណាអំណាចផ្ដាច់ការរបស់គាត់ដែលគាត់រំលោភបំពាននៅច្បាប់រដ្ឋធម្មនុញ្ញរំលោភនៅច្បាប់អន្តរជាតិរំលោភនៅសិទ្ធិរស់រានមានជីវិតសិទ្ធិមនុស្សផ្សេងៗនៅក្នុងប្រតិជាណាចក្រកម្ពុជាជាពិសេសគាត់បានប្រព្រឹត្តអំពើអយុត្តិធម៌ក្នុងសង្គមយ៉ាងជ្រៅជ្រៅបំផុតមិនអាចនឹងកែប្រែបានណាហើយគាត់គ្មានជំរឿសអ្វីផ្សេងទេគាត់ត្រូវតែចាប់យកចិនដើម្បីការពៀមអំណាចរបស់គាត់គាត់ដឹងហើយថាការដែលគាត់ទៅសេវាចាប់យកចិនហើយគុំគិតថាគាត់បោះបង់វៀតណាមចោលហើយសោះគឺនៅតែវៀតណាមគឺនៅតែគាត់ចាប់ជឿគាត់ចាប់ទាំងចិនគាត់ចាប់ទាំងវៀតណាមដើម្បីការពៀមអំណាចរបស់គាត់ប៉ុន្តែវាជាគេហៅថាជាជំរឿសដ៏អាក្រក់ជាទីបំផុតហើយវាជានយោបាយទុច្ចរិតនយោបាយដែលធ្វើអត្តឃាតខ្លួនឯងដែលតែងតែទៅខ្ចីបុលចិនយកមកអភិវឌ្ឍនេះអភិវឌ្ឍនោះប៉ុន្តែលទ្ធផលចុងក្រោយមិនដឹងថាបានអ្វីយុទ្ធសាស្ត្រចិនទេកាន់តែកើនបំណុលយ៉ាងច្រើនទៅច្រើនទៅព្រោះយើងដឹងហើយថាយុទ្ធសាស្ត្ររបស់ចិនវាមាន3ចំណុចទី1គឺយុទ្ធសាស្ត្រវាគ្រប់គ្រងឲ្យណែននៅក្នុងប្រទេសរបស់វាគឺបានន័យថាជុំវិញទីក្រុងប៉េកាំងហើយយុទ្ធសាស្ត្រទី2គឺវាពង្រីកអធិពលវាតាមព្រំដែនវៀតណាមទៅភូមាទៅឡាវទៅភូមារហូតទៅលាក់ទៅដល់ឥណ្ឌាអីក៏តាមលក្ខណៈហ្នឹងគឺយុទ្ធសាស្ត្រទី2ហើយយុទ្ធសាស្ត្រទី3គឺវាពង្រីកខ្លួនរហូតដល់អាហ្វ្រិកខាងត្បូងអានេះគឺជាយុទ្ធសាស្ត្រដើម្បីវាពង្រីកអធិពលយ៉ាងម៉េចវាទៀមទានៅមហាអំណាចនៅពេលខាងមុខដល់ខ្លីនេះនេះគឺជាផែនការដ៏សាហាវដ៏គុកខើរបស់ចិនដែលគេដើម្បីតែប្រជាប្រយោជន៍របស់គេមហាអំណាចរបស់គេប៉ុន្តែយើងដឹងហើយថាប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍គេបានដឹងដោយព្រះអង្គគ្រូលើកឡើងចឹងដូចប្រទេសឥណ្ឌាប្រទេសអីគេដឹងខ្លួនគេមានវិធានការការពារគេមានវិធានការការពារគេមិនសូវជាមានការទំនាក់ទំនងអីជិតស្និទ្ធអីជាមួយប្រទេសចិនទេហើយប្រទេសខ្លះមួយចំនួនគេធ្លាប់ខ្ចីលុយចិនចឹងគេលែងគេលុបចោលគេលែងយកវិញដល់គេគិតថាវាជាចំណងសម្រាប់ចងទៅថ្ងៃក្រោយធ្វើឲ្យប្រទេសខ្លួននឹងធ្លាក់នៅក្នុងអន្ទាក់នៃអំណាចរបស់ចិនអញ្ចឹងវាផលប្រយោជន៍ប្រទេសដែលធ្លាក់នៅក្នុងអន្ទាក់របស់ចិនហើយវាផលប្រយោជន៍របស់ជាតិត្រូវបានបញ្ជូនទៅឲ្យស្រុកចិនណាសុយសាកអស់ហ្នឹងគឺបញ្ជូនទៅឲ្យចិនបានតែចិញ្ចឹមសេដ្ឋកិច្ចចិនអញ្ចឹងយើងក្នុងនាមយើងជាខ្មែរដូចគ្នាដែរហើយបើយើងគិតពីផលប្រយោជន៍ជាតិ
យើងមិនគួរណាទៅមានការទំនាក់ទំនងនយោបាយជាមួយចិនទេហើយមានខ្ញុំកណាលើកទស្សនៈដាក់មួយកម្រិតមួយបោះនឹងប្រធានក្រមបដូវេនចិនប្រធានក្រមបដូវេន G7 របស់បារាំងដែលគេប្រជុំគ្នានៅឱកាសសន្និបាតជាតិគេបានលើកឡើងពីការព្រួយបារម្ភអំពីប្រទេសដែលកំពុងអភិវឌ្ឍប្រទេសក្រីក្រដូចជាកម្ពុជាឡាវភូមាជាដើមដែលកំពុងតែអភិវឌ្ឍប្រទេសកំពុងតែក្រីក្រនឹងចឹងទីសូមឲ្យយើងឆ្លៀសវៃក្នុងការដែលយើងទៅខ្ចីបុលលុយគេយកមកកសាងប្រទេសអភិវឌ្ឍប្រទេសគេថាជៀសវាងការដែលយើងខ្ចីបុលគេច្រើនទៅច្រើនទៅវាន់កបំណុលណាបំណុលកាន់តែច្រើនទៅមិនដឹងថាបានអីឲ្យគេមានតែកាត់នៅតែអធិបតេយ្យភាពនឹងឲ្យទៅគេនេះគឺជាការព្រួយបារម្ភរបស់នឹងអឺរ៉ុបអភិវឌ្ឍអឺរ៉ុបហើយយើងក្នុងនាមយើងមកចាប់ផ្ទះម្ចាស់វាសនានៃប្រទេសជាតិយើងអត់មានគិតគូរព្រួយបារម្ភថាយើងនឹងជួបហានិភ័យយ៉ាងមិនខ្លះចំពោះនឹងការរៀបសាយគប់ជុំមួយចិនហើយរឿងនយោបាយភូមិសាស្ត្រនេះចិននិងអាមេរិកនេះវាយើងត្រូវតែជ្រាបថាអាមេរិកវាមិនបោះបង់ទេនៅក្នុងនយោបាយភូមិសាស្ត្រអាស៊ីអាគ្នេយ៍នេះគឺអាមេរិកវាត្រូវតែលុកដៃគឺវាលុកដៃតតែមែនទែនតាក់ទងទៅនឹងប្រទេសមួយចំនួនដែលជាសម្ព័ន្ធភាពអបអាមេរិកដូចជាហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីតៃវ៉ាន់ជាដើមហើយនៅថៃនឹងដែលសុទ្ធតែជាសម្ព័ន្ធមិត្តរបស់អាមេរិកកាំងអញ្ចឹងអាមេរិកកាំងវាមិនអាចបោះបង់នូវសម្ព័ន្ធមិត្តរបស់វានឹងទេវាត្រូវតែលូកដៃចូលទៅអាស៊ីអាគ្នេយ៍ឲ្យជ្រៅជាពិសេសការពារនៅរឿងចំនួនដែនទឹកដែនសមុទ្រដែលមានបញ្ហាកោះដូចកោះប៉ារ៉ាសែលកោះកោះស្ប៉ាតលីជាដើមដែលនៅវៀតណាមក្នុងត្បូងនឹងអញ្ចឹងគឺបានសេចក្តីថាអាមេរិកវាលូកចូលជ្រៅទៅនៅអាភូមិភាសាអាស៊ីអាគ្នេយ៍អញ្ចឹងដើម្បីកាត់បន្ថយនៅឥទ្ធិពលចិនហើយបើមិនលូកដៃមកទេចិនវាបានចាងហើយអញ្ចឹងកម្ពុជាគឺជាឈ្នន់របស់ចិនសម្រាប់ជន់ទាមទារយកផលប្រយោជន៍ផ្សេងផ្សេងទៅណាចូលរួមប៉ុណ្ណឹងទេអរគុណអរគុណបងគ្រូចំពោះទស្សនៈពន្ថែមចំពោះបញ្ហាចិនខ្ញុំកណារចង់ឆ្លើយទៅនឹងខមមិនមតិយោបល់របស់ញាតិញោមខ្ញុំកណារបានប្រកាសម្ដងហើយម្ដងទៀតថាការបញ្ចេញមតិយោបល់ខ្ញុំកណាត្មាសូមស្វាគមន៍តែបើការជីប្រមាថទីនេះមិនមែនជាទីតាំងដែលបង្កើនការជីប្រមាថទេបើសិនជាមិនពេញចិត្តនឹងឆន្ទៈឬក៏ទស្សនៈនយោបាយណាមួយមិនពេញចិត្តញាតិញោមអាចធ្វើការប្រឹក្សាគ្នាអាចនិយាយគ្នាបានជាភាសាមនុស្សតែមិនមែនភាសាសត្វដែលជីប្រមាថប្រៀបទៅគូឬក៏ក្របីហើយភាសាជីប្រមាថអាក្របីអាអីអីនេះគឺជាភាសាចេញមកពីក្រមអ្នកការពារពីងពហុដែលបានដឹងថាពហុស្អុយរួយរោមហើយនឹមគ្នាតាំងខ្លួនជារួយជួយរួមបន្តចំណានបងដូច្នេះហើយសូមមេត្តាដាក់ចិត្តដាក់កាយនិយាយជាទស្សនៈហើយមានញោមលើកជាមតិយោបល់ថាប្រសង់ចូលរួមនយោបាយទៅខុសនឹងធ្វើវិន័យទេខ្ញុំកណាថ្មបានសិក្សារៀនសូត្រមើលមិនឃើញមានការហាមឃាត់ត្រង់ទំពឿណាមួយហើយត្រង់ប្រសូតឬព្រះវិន័យជ្រុងណាមួយទេដែលហាមឃាត់មិនឲ្យប្រសង់អប់រំឲ្យញាតិញោមដើរលើផ្លូវត្រូវជាពិសេសគឺហាមឃាត់កុំអោយបរិស័ទនយោបាយធ្វើរឿងដែលមិនត្រឹមត្រូវដែលពាក្យពន់នឹងបញ្ហាហិង្សាហើយបើសិនជាយើងមើលខ្លឹមសារទាំងស្រុងសូម3តែសិលទាំង5ចាប់ផ្ដើមពីសិក្ខាបទទី1គឺបាណាតិបាតាហាមកុំអោយការធ្វើការកាប់សម្លាប់ជីវិតសត្វប៉ុន្តែនយោបាយដែលសម្លាប់សម្លាប់ទាំងដោយផ្ទាល់ផងដោយប្រយោលផងឧទាហរណ៍រឿងងាយដែលក្មេងស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ដោយសារការឆ្លោះឆ្លួយអនុវត្តច្បាប់មិនបានពេញលិញក៏ជាកំហុសមួយដែររឿងមួយទៀតបាញ់សម្លាប់ប្រជាពលរដ្ឋដែល
ការពារដីធ្លីនិងការពារធនធានធម្មជាតិក៏ដាច់នៅសេល5មួយបាត់ទៅហើយព្រះសង្ឃលោកត្រូវជំរុញឲ្យបរិស័ទជប់នៅសេល5នឹងហើយជំហានបឋមហើយក្នុងសិក្ខាបទទីទី2គឺអត្តនេតានាហាមិនអោយលួចទ្រព្យសម្បត្តិសពថ្ងៃអ្នកដឹកនាំនយោបាយយើងលួចទ្រព្យសម្បត្តិជាតិលួចអាគារជាតិលួចតាំងពីខ្សាច់ឡើងទៅលួចលក់តាំងពីថ្មឡើងទៅដូច្នេះហើយអ្នកនយោបាយវាបានដើរលឺផ្លូវខុសទាំងអស់នឹងហើយទើបប្រសង់ត្រូវមានកាតព្វកិច្ចអប់រំអ្នកនយោបាយកុំឲ្យដើរលឺផ្លូវខុសហើយប្រសង់ធ្វើចំណុចនេះគឺជារឿងដែលពពុះលោកកតសរសើរពីព្រោះពពុះលោកកតសរសើរក្នុងពេលមួយដែលមានបញ្ហាហឹង្សាកើតឡើងប្រព្រឹត្តឡើងដោយបុគ្គលមុគលីអនិច្ចនៃអង្គលីមាពពុះលោកយ៉ាងទៅត្រូវដោះស្រាយបញ្ហាដូច្នេះហើយលំអានជាច្រើនដែលយើងអាចរៀនសូត្របានពីប្រពុតជាម្ចាស់ចម្រើនពុះអញ្ចឹងសូមញាតិញោមកុំយល់ច្រឡំកុំចោទប្រកាន់ថាពាក្យស្រោមលោកសង្ឃឲ្យបែរជាមកធ្វើនយោបាយមែនទេពីព្រោះលំអាននៃការចូលរួមការពារផលប្រយោជន៍មិនមែនទៅតែអាត្មាពីអង្គ3អង្គឡើងមកធ្វើនេះទេគឺមានលំអានតាំងពីជានឿនប្រពុតលោកគង់ធលមាននៅម្លេះក៏ប៉ុន្តែជាអកុសលញាតិញោមជាពុទ្ធសាសនិកមិនដែលបានសិក្សាអំពីលំអាននៃការអប់រំរបស់ពពុទ្ធជាម្ចាស់ទេហើយញាតិញោមមិនស្រួលមិនយល់គេថាមួយត្រង់ពពុទ្ធលោកសម្ដែងថាសព្វពាបាបស្សអកករណង្គឃើញទេហាមកុំអោយធ្វើអំពើបាបគ្រប់រូបភាពអំពើបាបទាំងផ្លូវកាយអំពើបាបទាំងផ្លូវចិត្តអំពើបាបទាំងផ្លូវវាចាប៉ុន្តែយើងក៏លើកមើលនាយករដ្ឋមន្ត្រីយើងដ៏អស្ចារ្យកាន់អំណាចយូរនេះគ្រប់ម៉ាត់ណាក៏ជាប្រមាថហើយមិនមែនប្រមាថធម្មតាទេចង់អោយជន់រួមជាតិរបស់យើងរន្ទះបាញ់ទៀតផងឃើញទេឃើញនយោបាយនាយករដ្ឋមន្ត្រីយើងដែលធ្វើរឿងខុសឆ្គងដល់ប្រព័ន្ធហ្នឹងហើយហេតុអីបានញោមយកធូលីមកដាក់ក្នុងភ្នែកឲ្យមើលមិនឃើញឲ្យភ្នែកយើងរកម្មអញ្ចឹងហើយញាតិញោមមើលឃើញរឿងអយុត្តិធម៌នៅក្នុងសង្គមប៉ិនភ្នំព្រះសមែហើយញោមនៅធ្វើមិនដឹងមិនឮអញ្ចឹងអ្នកណាអ្នកខុសពុតប្រកាសទៅញោមដូច្នេះមិនមែនការចូលរួមចំណែកអប់រំនយោបាយពីប្រសង់ហ្នឹងជារឿងខុសឆ្គងទេពពុតលោកកតសរសើរហើយបើរុញឲ្យជន់រួមជាតិមានការបដិបត្តិជាបឋមគឺសេល5ប្រពន្ធយើងក៏មិនខ្លាចគេលួចព្រោះមានចោលួចដែរអាចោការពៀពីងពហុហ្នឹងយានពោដូច្នេះហើយប្រពន្ធយើងក៏មិនខ្លាចគេធ្វើបាបកូនយើងក៏មិនខ្លាចគេធ្វើបាបទ្រព្យសម្បត្តិយើងក៏មិនខ្លាចគេលួចធនជីវិតយើងក៏មិនខ្លាចគេកាប់សម្លាប់ការភូតភរកុហកផតិសវណ្ណក៏អត់មានដូច្នេះហើយបើសិនជារុញមនុស្សឲ្យដើរលើផ្លូវនេះស្ទើរតែមិនត្រូវការច្បាប់ហើយមិនត្រូវការអាវុធអីទាំងអស់ប្រទេសវាកើតសោកឯងក៏ប៉ុន្តែដោយសារសង្គមមនុស្សយើងសប្ងាយនេះវាអត់មានជៀបនៅអាគោលការណ៍សិក្ខាបទទាំង5ដែលជាធម្មនុញ្ញជីវិតរបស់មនុស្សប្រជាជនណាវាអត់ជៀបទេអត់មានអ្នកណាមានធម្មនុញ្ញជីវិតពិតប្រាកដទេជាពិសេសអាការពៀពៀងពហុមួយហ្នឹងគឺថាច្បាស់ការហ្មងចិនរានពូចិនអាត្មានឹងចាប់ផ្ដើមធ្វើកិច្ចការនេះទោះជាប្រមាថអាត្មាដល់កម្រិតចំណុចណាក៏ដោយស្វាគមន៍អត់អីទេចិនរានពូហើយវិលត្រឡប់មកនឹងទស្សនៈយោបល់របស់ប្រដេតប្រគុណបញ្ញាបតិពលនូសងថាទោះជាក្នុងរូបភាពណាក៏ដោយក៏ហ៊ុនសែនត្រូវតែខ្ចីលុយពីចិនដើម្បីការពារអំណាចមើលឃើញគ្រប់គ្នាប៉ុន្តែអ្វីដែលយើងជជែកថាតើហ៊ុនសែនព្រមធ្វើឲ្យជំពាក់ចិនកាន់តែច្រើនទៅឲ្យប្រទេសទៅចិនទេជំរឹះនេះហ៊ុនសែនអាចធ្វើជំរឹះនេះហ៊ុនសែនអាចធ្វើតើហ៊ុនសែនអាចហ៊ានប្រថុយរុញប្រទេសឲ្យខ្លាយទៅជាប្រទេសបល័យពូជសាសម្ដងទៀតហើយហ៊ុនសែនខ្លាយជាអក្រិតជនទេហ៊ុនសែនបានបញ្ចេញវាចាយ៉ាងច្បាស់ហើយថាស្ដាយបានសម្លាប់ពលរដ្ឋជាង3លាននាក់ក្នុងឆ្នាំ2013ដូច្នេះហ៊ុនសែនមានចេតនាបល័យពូជសាសរួចបាត់ទៅហើយហេតុអីក៏ញាតិញោមជនរួមជាតិខ្មែរយើងនៅបន្តគាំទ្រជនដែលមានបំណងចង់ធ្វើការប្រឡាយពូជសាសចង់ធ្វើរបបប្រឡាយពូជសាសសម្រាប់ជាតិឯង
អានឹងជារឿងខុសឆ្គងមួយក៏ប៉ុន្តែរូននាងដ៏ធំមានចំនួន3ដែលអាត្មាតែងតែហៅថាអេសៃអេសៃទាំង3 EUUSUN នេះអេសៃទាំង3នេះឯងដែលជារូននាងរឿងងាយបើគុំបានប្រលឹងអេសៃទៅរៀបរៀងហ៊ុនសែនណាមិនដឹងជាធ្វើបាបខ្លួនខុសជាតិប៉ុណ្ណាទេតាមដែលហ៊ុនសែនប៉ងណាគឺរំលាយឲ្យកំតិចអុយដល់បាត់ក៏ប៉ុន្តែដោយសារមានអំណាចអេសៃទាំង3អាមេរិកកាំង US នេះក៏គេព្យាយាមធ្វើច្បាប់ EU ក៏ចាប់ផ្ដើមធ្វើនីតិវិធីរបស់គេ UN គ្រប់ពេលគឺគេចាញ់សេចក្តីថ្លែងការណ៍ថ្កោលទោសរបស់ក្រុងភ្នំពេញដូច្នេះអេសៃទាំង3នេះជាប្រលឹងការពារជនរួមជាតិខ្មែរអ្នករងគ្រោះបើសិនជាយើងមានអេសៃនៅជាមួយហើយប្រើប្រាស់ឱកាសអេសៃនេះឲ្យអស់ទៅចិនរ៉ាន់ពូយើងមិនគូតើប្រើប្រាស់រឿងអេសៃទេសូមអធិស្ឋានចិនរ៉ាន់ពូញាតិញោមណាដែលនិយាយតាពីតាពីឡើងមកជីប្រមាថសិទ្ធិ Facebook គឺប្លុកចោលចិនរ៉ាន់ពូយើងអត់ចង់ឃើញកុំអីគេរៀនតាមចិនរ៉ាន់ពូថ្មាគឺសុខចិត្តធ្វើការតាំងចិត្តមួយច្បាស់ដើម្បីគុំប្របាក់តវ៉ាគឺបិទចោលស្រួលអាចនិយាយបានហើយក៏ញាតិញោមអ្នកចូលរួមស្ដាប់នឹងបាក់តវ៉ាតមឺតអីទេចិនរ៉ាន់ពូទុកអោយក្រុមហ៊ុន Facebook ប្លុកចោលអានឹងស្រួលណាអញ្ចឹងវិលត្រឡប់មកនឹងចំណុចនេះវិញត្រង់ថាច្រកនយោបាយដែលកំពុងតែមានសពថ្ងៃបើប្រៀបធៀបទៅគឺថាកលឹះនយោបាយឥឡូវនៅក្នុងដៃហ៊ុនសែនកូនសរនយោបាយនៅក្នុងដៃហ៊ុនសែនក៏ប៉ុន្តែចំពោះទស្សនៈខ្ញុំកណាអាត្មាភាពថាកលឹះដែលធំហើយច្រកទ្វារដ៏ធំដែលអាចធ្វើឲ្យហ៊ុនសែនមានឱកាសធ្វើនយោបាយតទៅទៀតមិនមែននៅក្នុងដៃហ៊ុនសែនទេគឺនៅក្នុងដៃគណៈបកសង្គ្រោះជាតិនៅឡើយដែរជាឱកាសផងជាកលឹះផងហើយបើសិនជាហ៊ុនសែនអាចចាក់សនីភាពជៀបគៀងនយោបាយនេះបានហ៊ុនសែនចាក់ហើយពីព្រោះហ៊ុនសែនធ្វើមីសខ្លួនឯងធ្វើគុនសខ្លួនឯងហើយចាក់មិនត្រូវទៀតដែលថាធ្វើមីសខ្លួនឯងហ្នឹងអាបង្កើតច្បាប់គណៈបញ្ញយុបាយហ្នឹងជាមីសអាធ្វើគុនសខ្លួនឯងប្រងតចាក់ហ្នឹងគឺអាធ្វើវិសោធនកម្មធ្វើវិសោធនកម្មហើយចាក់អត់ត្រូវយីហ៊ុនសែនអសមត្ថភាពមកធ្វើសខ្លួនឯងធ្វើមីខ្លួនឯងហើយចាក់មិនត្រូវទៀតដល់ចាក់មិនត្រូវហ្នឹងបានពាវនាវរស់គុនសអំពាវនាវណាមានគុនសចាក់ត្រូវហ្នឹងអាគុនសនេះគុនសគឺសុំទូគុនសគឺសុំសិទ្ធចិនរិនពូអសសដូចគ្នាណាសគឺសុំសិទ្ធអេគុំច្រឡំណាហ៊ុនសែនធ្វើមីសខ្លួនឯងធ្វើគុនសខ្លួនឯងចាក់មិនត្រូវអញ្ចឹងគុនសដែលចាក់ត្រូវបំផុតគឺទៅសុំសិទ្ធគេអញ្ចឹងជ្រើសរើសយកទៅញាតញោមអ្នកប្រជាទីបតៃជំរឹះដោយខ្ញុំកណាអាត្មាបានលើកឡើងពីខាងដើមទៅសុំសិទ្ធគេក៏ស្មើនឹងទៅបើកច្រកអុយគេក្នុងក្លាក់ក្នុងខណៈគេបង្កើតសបង្កើតកូនហើយចាក់មិនត្រូវគេទើលច្រកហើយបើអ្នកណាមិនទៅសុំសិទ្ធធ្វើនយោបាយពីហ៊ុនសែននៅបន្តជីក៏គោគ្នាក្នុងសមរភូមិព្រះអាទិត្យក៏ជាការជួយបើកទ្វារឲ្យហ៊ុនសែនដែរបើសិនជាមើលឃើញថាហ៊ុនសែនបំផ្លាញទៀងហេដ្ឋារចនាសម្ព័ន្ធជាតិសិលាធឿនរបស់សង្គមហ៊ុនសែនបំផ្លាញអស់ហើយធនធានបំផ្លាញអស់ហើយនៅចង់សង្គ្រោះហ៊ុនសែនទៀតណាវាជាកំហុសប្រវត្តិសាស្ត្រមួយធំណាស់ដែលមិនគួរធ្វើអញ្ចឹងខ្ញុំកណាអាត្មាជឿថាចិត្តសាស្ត្រហ៊ុនសែនដែលបានប្រកាសថាត្រកូលអ៊ូដឹកនាំ35នាក់ទៅសុំសិទ្ធិធ្វើនយោបាយគឺជាការបំបែកផ្ទៃក្នុងបើយើងបានដឹងថានេះជាសង្គ្រាមចិត្តសាស្ត្របំបែកផ្ទៃក្នុងឲ្យយើងធ្វើតាមយើងនៅឲ្យស្ងៀមយ៉ាង UK10 នេះលទ្ធផលនឹងដឹងហើយហើយ U បំផុតក្រោយពី EBA និង GSP របស់សហរដ្ឋអាមេរិកត្រូវបានបិទទ្វារសម្ពីតគ្រប់ជ្រុងចូលមកដល់អតិផលណានឹងកើនឡើងដល់
2000% 3000%ដោយប្រទេសវេណេស៊ុយឡាដឹកមាសទៅដូរនៅអាតែនថ្ងៃមុន5ទៅ6គីឡូដឹកមកកប៉ាល់រដ្ឋមន្ត្រីក្រសួងការបរទេសរបស់ប្រទេសវេណេស៊ុយឡាដឹកមាសទៅដូរយកលុយមកឲ្យទប់ទល់មិនបានទេហើយបើជំរឹះនឹងវាដើរដល់ប៉ុណ្ណឹងកុំសង្ឃឹមអូបចិនបើអូបចិនមានតែកើតបន្លៃពុយសាសកុំចង់បន្សល់តែរែងលលាក្បាលទុកនៅលើទឹកដីខ្មែរទេណាហើយឥឡូវនេះបើសិនជាហ៊ុនសែនចង់ដើរវិធីបន្សល់លលាក្បាលណាសូមកុំអោយក្បាលហ៊ុនសែនបន្សល់ទុកញោមប្រើប្រាស់សក្តានុពលទាំងការញ៉ៃក្តីទាំងការចូលរួមធនធានដែលយើងមានចូលរួមដើម្បីជាតិយើងពីព្រោះជាតិកំពុងត្រូវការហើយបើសិនជាយើងខំអបមាសទុកអបប្រាក់ទុកអ្នកប្រជាទីបតៃត្រូវការយើងមិនហ៊ានចូលរួមណាមិនមែនអស់ត្រឹមតែមាសនិងប្រាក់នឹងទេអស់ទឹកដីអស់ជីវិតទេណាត្រកូលហ៊ុនមិនអោយយើងចាយទេយកឧទាហរណ៍ក្រុមហ៊ុនថៃប៊ុនរុងដែលមានរោលុយបានយ៉ាងច្រើនហើយសន្តាគារអ៊ីនទើកុងទីណងតាល់របស់ថេងមុនម៉ាសពថ្ងៃអ្នកណាអ្នកកាន់ហ៊ុនម៉ាណាហើយអត់មានឱកាសចាយទេញោមហើយឥឡូវយកឧទាហរណ៍បូរី999ចារបស់អឹងមិញរបស់លោកកថងសរ៉ាត់คล้ายទៅជាទ្រព្យសម្បត្តិត្រកូលហ៊ុនណោះហើយរៀនសូត្រពីអានីផងយើងយកអានឹងមកហើយជួនសាមញ្ញធម្មតាដីណាត្រូវប្លង់គឺគេចាត់ទុកថាដីរបស់គេគេធ្វើប្លង់ទុកតាំងពីក្មេងមិនទាន់មានប្លង់ដីហើយច្បាប់ភូមិបាលចែងឆ្នាំ2001ស្រាប់តែរែងប្លង់ដីនោះមានតាំងពីកៅ3យេបោកនឹងធ្ងន់បណ្ដោយណាអញ្ចឹងបាទខ្ញុំកណ្ដាអាត្មាពេលខ្លះចង់សើចយេច្បាប់ភូមិបាលទើបអនុម័តឆ្នាំ2001ទេអានេះមានប្លង់ដីតាំងពីឆ្នាំ80មកម្លេះហើយយើងដឹងថាក្នុងឆ្នាំ80ពី79មកដល់80សូម្បីតែផ្ទះនៅក្នុងទីក្រុងភ្នំពេញបង្កក់បរិយកៃឡាណែងណែណែងណែអូរស័យអីទាំងអស់នេះណាអូបែកក្អមអីទាំងអស់នេះអ្នកណាមកដល់មុននៅមុនអត់មានប្លង់មានអំបលយកអីទេហើយជប៉ុននេះវាធ្វើប្លង់តាំងពីឆ្នាំ80យកកុហកក៏សមម្លេះអូកូហូហើយច្បាប់ភូមិបាលរក្សាភូមិឋាននេះគឺថាអ្នកណានៅ5ឆ្នាំនៅនោះអាចថេថេរសាបានចុះបើគ្នានៅតាំងពីមុន79ម្លេះទឹកដីរបស់គ្នាក៏មានសិទ្ធិទៅរំលោភយោតែនេះសរបញ្ជាឲ្យឃើញច្បាស់ថាក្នុងរបបផ្ដាច់ការហ៊ុនសែននេះណាគ្មានអ្វីជាកម្មសិទ្ធិទេហ៊ុនសែនចង់យកថ្ងៃណាបានថ្ងៃនោះហើយឧទាហរណ៍ដូចអាផ្ទះមួយផ្លូវនៅផ្លូវណែនរោត្តមចេញផុតពីវិមានឯករាជ្យទៅខណ្ឌត្បូងផុតសកលវិទ្យាល័យបញ្ញាសាស្ត្រអន្តិចនៅខាងស្ដាំដៃតំបន់នោះអាផ្ទះដែលឃើញថ្មធំជាងគេណាត្រូវបានគេហៅនាគមនាងឬក៏ចន្ទៀវតូចនាគមនាងចន្ទៀវតូចបាយសាយឆ្អឹងសនេះណាយកអស់ទៅហើយហើយម្ចាស់គ្នាខំធ្វើយ៉ាងល្អអស្ចារ្យណាគ្មានបានដេកមកយប់ទេចម្រើនពូគឺនាគមនាងចន្ទៀវតូចបាយសាយឆ្អឹងសនេះប្លន់ដល់កហ្មងបងនិយាយពីប្លន់ចម្រើនពូដូច្នេះចង់ចម្រើនពូប្រាប់ញាតិញោមថាគ្មានអវីដែលអាចនៅទេបានទេបើយើងមិនចូលរួមការពារឲ្យមានរបបប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពេញលេញតើឡើយយើងចូលរួមទាំងអស់គ្នាបានអាចការពារគួងបានអញ្ចឹងខ្ញុំកណ្ដាអាត្មាសូមគាត់សរសើរនិងអរគុណចំពោះញាតិញោមដែលបានអញ្ជើញមកចូលរួមតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ដាអាត្មាភាពទាំងពីព្រះអង្គខ្ញុំកណ្ដាចង់ប្រគិនពីវេលាឲ្យប្តីប្រគុណសង្កបាឡោផ្ដាល់ជាមតិយុបល់ឬក៏ជាអនុសាសន៍ចំពោះការការពារកូនសោកុំបោះកូនសោឲ្យហ៊ុនសែនចាក់យកបន្ទាយរបស់ខ្លួនឥឡូវនេះកូនសោនៅក្នុងហោប៉ៅហើយបន្ទាយត្រូវបានចាក់ជៀបហើយបន្ទាយប្រជាធិបតេយ្យអ្នកណាហ៊ានលួចកូនសោពីបន្ទាយបោះទៅខាងក្រៅឲ្យចោចាក់ណាអ្នកនោះគឺមានឈ្មោះក្នុងប្រវត្តិសាស្ត្រថាជាចោលួចបន្ទាយនិងលួចទ្រព្យសម្បត្តិជាតិអញ្ចឹងសូមរិទ្ធនីនិមន្តប្តីប្រគុណសង្កបាឡោជួយបន្តផ្ដល់ជាអនុសាសន៍ដើម្បីការពារកូនសោនិងការពារបន្ទាយរិទ្ធនីនិមន្តកណាណាអរគុណជាតិរសាសចុងក្រោយចំពោះខ្ញុំកណាអាត្មាភាព
ណាចង់ជម្រាបជូនណាទស្សនិកជនទាំងអស់គ្នាដែលកំពុងតែតាមដាននេះពេលនេះក្តីនិងពេលក្រោយក្តីហើយបានជ្រាបថាសនោសយនាករនយោបាយដែលវាបានវិវត្តមកដល់ពេលនេះគឺបងប្អូនជនរួមជាតិទាំងអស់គ្នាទាំងក្នុងប្រទេសក្តីក្រៅប្រទេសក្តីបាននិងកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ជាទីបំផុតហើយយើងដឹងហើយថាគឺរបបក្រុងភ្នំពេញបានបង្កើតព្រឹត្តិការណ៍ច្រើនណាស់ដែលយើងគួរតែចងចាំហើយគួរតែតាមដានពីតម្លៃបានដិតដល់ជាទីបំផុតហើយព្រឹត្តិការណ៍នយោបាយនេះយើងដឹងហើយការដាច់ម្ដងទៅខាងនេះម្ដងទៅខាងនោះហើយជាពិសេសការបង្កើតនៅរឿងរ៉ាវឆាឡខោនពីមួយរឿងទៅមួយរឿងពីមួយកន្លែងទៅមួយកន្លែងមានជាហោហែជារៀងរហូតដោយព្រះអង្គគ្រូលើកឡើងដែលយើងទាំងអស់គ្នាអាចយកជាគតិជាទស្សនៈយើងមកពិចារណាពីតម្លៃទៅលើស្ថានភាពនេះហើយទី2តកតូននឹងអតចរិតយើងដឹងហើយថាអតចរិតរបស់ថ្នាក់ដឹកនាំយើងដែលថារបបដឹកនាំគ្រប់កិច្ចហ្នឹងគឺមានអតចរិតឆេវឆាវដែលមិនស័ក្តិសមជាថ្នាក់ដឹកនាំនៃជាតិខ្មែរតទៅទៀតទេគឺម្ដងដែលយើងចេះម្ដងយើងចុះប្រើភាសាសិលធម៌អសុរោះគ្រប់បែបគ្រប់យ៉ាងមិនស័ក្តិសមជាមេដឹកនាំកំពូលនៃជាតិនោះទេហើយយើងដឹងហើយដូចនិយាយពេលខ្លះដូចជាមនុស្សឆ្កួតអញ្ចឹងនឹងហើយនិយាយបែកប្រពោះមាត់ទៅស្រែកតែនឹកឃើញចង់ថាអីក៏ថាទៅចង់និយាយអីគេនិយាយទៅឬក៏ឡងទៅយើងធ្លាប់សន្យាថាបើសិនជាការពារប្រៃឈើបានទៅកាត់កកបាត់ចោលអីហើយបើធ្វើអីមិនបានទេអានឹងសុំឈប់សញ្ញាឈប់ទទួលខុសត្រូវដូចជាករណីថាបើសិនជាគាត់លើកលែងឲ្យអ្នកនយោបាយក៏ដូចជាគាត់លោកសមរស៊ីចូលស្រុកវិញគាត់កាត់ដៃគាត់ចោលអីហ្នឹងសុទ្ធតែជាអតចរិតហៅថាអតចរិតក្នុងនាមជាអ្នកដឹកនាំដែលខ្វះនៅគុណធម៌ខ្វះនៅក្រមសីលធម៌វិជ្ជាជីវៈមិនស័ក្តិសមជាថ្នាក់ដឹកនាំកំពូលនៃជាតិទេនឹងសូចនាករទី2ទី3គឺតកតូននឹងពេលវេលាពួកយើងដឹងហើយថាក្រោយពីសភាអឺរ៉ុបគេបានអនុម័តនូវច្បាប់ EBA មានន័យថាច្បាប់នៃការដកប្រព័ន្ធអនុគ្រោះពន្ធបានន័យថាពីដើមគេមិនបានយកពន្ធទៅលើទំនិញដែលនាំចូលមកអឺរ៉ុបនឹងទេហើយមកចូលនៅទឹកដីអាមេរិកគេហៅថា GSP ប៉ុន្តែឥឡូវនេះគេបានដំណើរការនៅច្បាប់នឹងជាបន្តបន្តហើយការដែលរបបដឹកនាំមកគ្រប់កិច្ចសពថ្ងៃប្រើនៅយុទ្ធសាស្ត្រក្តៅគុកតាមធ្វើទុកបុកម្នេញដល់សកម្មជនមូលដ្ឋានរបស់គណៈបក្សសង្គ្រោះជាតិជាបន្តបន្តទៅទៀតនឹងគឺបានថាគេបណ្ដាក់គេផ្ដាច់នៅប្រព័ន្ធសរសៃឈាមរបស់យើងមិនអាចទំនាក់ទំនងធ្វើអាចសពបែបសពយ៉ាងនេះហើយមួយទៀតគឺគេដើម្បីអូសកលាពេលវេលាជាមួយនឹង EPA ព្រោះ EPA វាចេះតែដំណើរការទៅមុខហើយបានថាវាវិវត្តទៅមុខជារៀងរហូតបានន័យថានៅតែ18ខែទៀតយ៉ាងយូរទេគឺដល់ពេលវេលាដែលគេត្រូវតែអនុវត្តច្បាប់នេះហើយអញ្ចឹងទេដោយព្រះអង្គគ្រូលើកឡើងអញ្ចឹងថា10ខែទៀតយើងដឹងហើយអញ្ចឹងគេទិញពេលវេលាហ្នឹងដើម្បីធ្វើបាបយើងគេដឹងហើយគេថាលងលោមក៏យើងមិនព្រមធ្វើតាមគេទិញក៏យើងមិនព្រមលក់អញ្ចឹងគំរាមកំហែងក៏យើងមិនខ្លាចអញ្ចឹងគេប្រើរូបភាព
រូបភាពគឺចរចាបដាវៃបដាជាយុទ្ធសាស្ត្រប៉ុន្តែយើងទាំងអស់គ្នាកុំចុះចាញ់កុំចុះញោមហើយកុំខ្លាចតទៅទៀតព្រោះយើងដឹងល្បិចកលដល់ខ្មៅកខ្វក់ដល់ទុច្ចរិតរបស់ដឹកនាំមកគ្រប់កិច្ចនេះហើយអញ្ចឹងយើងត្រូវតែរឹងមាំទាំងអស់គ្នាហើយជាពិសេសយើងត្រូវតែរក្សាពាក្យស្លោកមួយគឺកម្មសខាសាមរស៊ីជំរុះតែមួយជាគោលដៅមួយដែលយើងអាចប្រយុទ្ធប្រឆាំងតស៊ូជាមួយនឹងរបបបដិការបានមានតែសហស្ថាបនិកដ៏កំពូលរបស់យើងគឺមានតែសាមរស៊ីនិងកម្មសខាហើយសូមជម្រាបដល់ប្រជាពលរដ្ឋជាពិសេសដល់សកម្មជនសកម្មនារីអ្នកគាំទ្រដល់ក្នុងគណៈបក្សសង្គ្រោះជាតិទាំងអស់គ្នាបានជម្រាបថារវាងពីរអ្នករវាងកឹមសខានិងសមរស៊ីឧកណបកឹមសខាហ៊ានដើរចេញពីសមរស៊ីគឺមានវាសនាគឺមិនល្អទេគឺមានវាសនាស្មើនឹងសូន្យនៅវាសនារបស់កឹមសខាអញ្ចឹងយើងដឹងហើយថាប្រជាពលរដ្ឋភាគច្រើនរបស់លោកគឺគាត់ស្រឡាញ់នៅយុត្តិធម៌ស្រឡាញ់នៅសេរីភាពស្រឡាញ់នៅលទ្ធិប្រជាធិបតេយ្យគឺការដែលគាត់លះបង់នៅអាយុជីវិតលះបង់នៅពេលវេលាលះបង់នៅកម្លាំងកាយកម្លាំងចិត្តកម្លាំងប្រាជ្ញាស្មារតីគ្រប់បែបគ្រប់យ៉ាងទាំងក្នុងប្រទេសនិងក្រៅប្រទេសគឺគាត់ចង់បានតែគោតែមួយទេគឺដើម្បីជួយសង្គ្រោះជាតិរបស់គាត់គឺគាត់មិនស្រឡាញ់បុគ្គលណាដែលបោះបង់ជាតិចោលហើយដើរទៅចូលរួមទៅបានន័យថាទៅបន្តជីវិតឲ្យគណៈបកការអំណាចមានអំណាចដឹកនាំដើម្បីធ្វើបាបព្រះបន្តទៀតនោះឡើយអញ្ចឹងការណាបកម្មសកាហ៊ានបែកទៅសំពីសំស៊ីគឺកម្មសកាស្លាប់គឺស្លាប់ជីវិតនយោបាយរបស់គាត់ស្មើនឹងសូន្យក៏អីតែម្ដងសូមអ្នកដែលគ្រប់គ្រងទាំងឡាយគុំជ្រួតជ្រើមជាពិសេសពួកអាចជ្រួតជ្រើមពួកអាត្រឹមត្រូវអ្នករលឹកគិតអ្នករាងវិញគុំអាងថាកម្មសខាមានអតិពូជាងសំរស៊ីសំរស៊ីមានអតិពូតិចជាងកម្មសខាគឺយល់ច្រឡំហើយប្រជាពលរដ្ឋពេលនេះគាត់មើលជំហររួមរបស់ត្រាក់ដំណំកម្ពូលរបស់គណៈបក្សសង្គ្រោះជាតិគឺលោកប្រធានសំរស៊ីគាត់មានគោលជំហររួមគាត់មិនឆ្លោះជាមួយនឹងនរណាទេទោះនរណាជេរគាត់បំបត្តិអ្នកងាយគាត់យ៉ាងណាក៏ដោយសូម្បីតែពួកអាជ្រួតជ្រើមមកត្រឹមត្រូវដែលចង់បានអំណាចចង់បានកិត្តិយសចង់បានលុយកាក់ពីរបបដឹកនាំមកគ្រប់កិច្ចជេរបំបត្តិគាត់យ៉ាងណាក៏គាត់មិនតបតដែរគឺគោលបំណងគាត់តែមួយគឺធ្វើម៉េចគាត់ជួយធ្វើម៉េចធានាការពារនៅជាពិសេសគឺជាតិមាតុភូមិរបស់យើងនឹងឲ្យផុតពីកណ្ដាប់ដៃនៃរបបគ្រប់គ្រងអំណាចនៃចិនយួនប្រទេសជិតខាងរបស់យើងអញ្ចឹងយើងទាំងអស់គ្នាត្រូវតែរក្សានៅតម្លៃនៃការសាមគ្គីភាពនិងរួបរួមគ្នាក្នុងនាមជាអ្នកសង្គ្រោះជាតិបានន័យថាយើងរួបរួមគ្នាសាមគ្គីគ្នាប្រមព្រៀងគ្នាដើរលើវិថីតែមួយជាមួយគ្នាហើយទី4គឺចរន្តនយោបាយយើងដឹងហើយថាចរន្តនយោបាយមកដល់ពេលនេះគឺបានន័យថារបបដឹកនាំមកគ្រប់កិច្ចហ៊ុនសែនគឺបានន័យថាគាត់ដើរហួសមិនទាត់ក្រហមហើយបានន័យថាមិនទាត់ក្រហមដែរអន្តរជាតិគេបានគូសមកឲ្យគឺបានន័យថាគាត់ដើរហួសមិនទាត់ក្រហមបានន័យថាហួសពីអ្វីៗដែលគេហាមគាត់រួចទៅហើយការដើរបោះហួសទៅហើយគឺនៅតែទីបញ្ចប់ទេគឺគេនឹងចាត់វិធានការទៅតាមផ្លូវច្បាប់អន្តរជាតិព្រោះគណៈថាដំណើរការដំបូងនៃការទី1គឺការដែលគេគម្រាមដកនៅប្រព័ន្ធអនុគ្រោះពន្ធផ្នែកសេដ្ឋកិច្ចប៉ុណ្ណឹងទេហើយបន្តទៀតគឺមានការដកការបង្កកទ្រព្យសម្បត្តិបុគ្គលដែលមានអំណាចនៅក្នុងស្រុកខ្មែរឬក៏គេដាក់ទណ្ឌកម្មនៅបណ្ដាប្រទេសមួយចំនួនដែលធ្វើការរកស៊ីវិនិយោគទុននៅស្រុកខ្មែរអញ្ចឹងទេនីតិវិធីអន្តរជាតិគេមានបន្តយើងដឹងហើយថាគ្រាន់តែ EBA គេគម្រោងនឹងដក EBA នៅស្រុកខ្មែរនឹងស្ទើរតែដាច់ស្ទើរតែលុះពលឹងទៅហើយក្រុមហ៊ុនរោងចក្រមួយចំនួនថាគ្រឹះរោងចក្រមួយចំនួននឹងបានបិទទ្វារនឹងឲ្យ
ប្រមូលខោអាវសម្លៀកបំពាក់ឲ្យវាយវ៉ាន់ត្រឡប់ទៅប្រទេសរបស់គេបាត់ទៅហើយហើយអ្នកមួយចំនួនទៀតកំពុងតែព្រួយបារម្ភចិត្តតាមដានគិតថាគេផ្ដាច់ឬអត់ផ្ដាច់ឬអត់ហើយបើថាគេផ្ដាច់មែនទេអានឹងរើបង្វិចរើអីវ៉ាយវ៉ាន់ហ្នឹងទៅមុនពេលវេលាដែលគេផ្ដាច់ហើយយើងដឹងហើយគេផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធតែស្រុកខ្មែរទេតែដោយឡែកប្រទេសដែលរងគ្រោះគឺមានពីរប្រទេសគឺទី1ប្រទេសយួនរួមចាក់សហគ្រាសមួយចំនួននៅដែនដីកម្ពុជាក្រោមនៅស្រុកយួនក៏បាត់ទ្វារដែរហើយដោយឡែកនៅទីផ្សារមិនថាផលិតផលមួយចំនួនបើនេះថាពាណិជ្ជកម្មអ្នករកស៊ីមួយចំនួនជាមួយនឹងរដ្ឋថៃបាលមកគ្រប់កិច្ចសពថ្ងៃនឹងដែលមកពីស្រុកចិនហ្នឹងក៏នាំគ្នាត្អូញត្អែរថាងរុស្ស៊ីនឹងដូចជាខាតទុនខាតដើមខាតចុងឡុងឆុងខ្លាំងណាស់អញ្ចឹងយើងដឹងហើយថាប្រព័ន្ធ EBA ដែលអឺរ៉ុបបានផ្ដល់ឲ្យមិនមែនបំរើផលប្រយោជន៍តែប្រជាពលរដ្ឋខ្មែរទេរហូតដល់បំរើផលប្រយោជន៍ឲ្យប្រជាជនយួនប្រជាជនចិនថែមទៀតខ្ញុំគណនាចូលរួមណាសោកស្ដាយតតែមែនតទៅនឹងអ្វីដែលជាភាកលៀបជាផលប្រយោជន៍សម្រាប់ប្រជាជាតិខ្មែរបែរទៅបានផលប្រយោជន៍ប្រទេសជាតិខាងទៅវិញគួរអសោកស្ដាយទីបំផុតអញ្ចឹងគឺសូមចម្រើនពរក៏ដូចជាជំរាបជូនដល់សាធារណជនក៏ដូចជាប្រជាពលរដ្ឋទាំងអស់សូមមេត្តាអ្នករលឹកឡើងក្រោកឡើងទាំងអស់គ្នាព្រោះយើងដឹងហើយថាយើងត្រូវតែរឹងមាំត្រូវតែច្បាស់លាស់ខ្លួនឯងត្រូវតែដើរតួជាអ្នកយល់ដឹងកាលណាបើយើងមានការយល់ដឹងយើងមានភាពច្បាស់លាស់ខ្លួនឯងយើងអាចរឹសជ្រើសរើសមេដឹកនាំរបស់យើងបានល្អទៅថ្ងៃក្រោយហើយបើសិនតែយើងនៅតែខ្លាចនៅតែមិនហ៊ានរើបំរាស់ឡើងអញ្ចឹងយើងមិនអាចមានឱកាសជ្រើសរើសមេដឹកនាំល្អសម្រាប់ដឹកនាំប្រទេសជាតិយើងទៅថ្ងៃក្រោយបាននោះឡើយកាលណាសូមអរគុណណាអរគុណព្រះអង្គគ្រូសង្កបាលោកខឹមមុនណាដែលព្រះអង្គបានចូលរួមខ្ញុំមកណាសូមនមស្ការលាហើយប្រគិនពោព្រះអង្គមានសុខភាពល្អបន្តការធ្វើកិច្ចការរួមគ្នាតទៀតដោយសារវីដេអូរបស់ព្រះអង្គគ្រូបានគៀងទៅហើយព្រះអង្គមុនក៏ដីដែរវាជប់គៀងនៅនឹងហើយខ្ញុំកណាសូមថ្វាយបង្គំលាប៉ុណ្ណេះហើយបន្តទស្សនៈមួយចុងក្រោយថាបើសិនជាយើងមើលឃើញថាហ៊ុនសែនដែលដល់ភាពត្រច្រកហើយយើងបើកច្រកអយជាកំហុសរបស់យើងមិនមែនជាកំហុសរបស់ហ៊ុនសែនទេហើយដើម្បីឲ្យឈ្នះហ៊ុនសែននៅពេលនេះមិនចាំប្របាក់ចំណាយកម្លាំងពលកម្មដើបាតកម្មហ៊ុនសែនតាមដងផ្លូវទីទេគ្រាន់តែយើងរក្សាជំហរមូលមតិគ្នាហើយឈរនៅក្នុងបន្ទាយការពារបន្ទាយរួមគ្នាហ៊ុនសែនដាច់ខ្យល់ហើយអត់បាក់ធ្វើអីច្រើនទីទេហើយជំរឹះដែលធំមកដល់មកនេះខ្ញុំកណាអាត្មាបានមើលឃើញថាសហគមន៍អន្តរជាតិបានដើតួនាទីយ៉ាងលឿនរហ័សខ្លាំងជាងម្ចាស់ប្រទេសហើយបើសិនជាសហគមន៍អន្តរជាតិគេដើបានយ៉ាងលឿនរហ័សខ្លាំងជាងម្ចាស់ប្រទេសហើយតើយើងទៅបំពេកបន្ទាយខ្លួនយើងបាននៃអ្វីមកវិញហើយលោកកឹមសុខាការលះបង់របស់គិតក្នុងការប្រឈមជាមួយនឹងរបបផ្ដាច់ការបាត់សិទ្ធិសេរីភាពឃុំឃាំងនៅក្នុងផ្ទះក៏ដូចជាឃុំឃាំងនៅក្នុងពន្ធនាគារហើយបើចេញមកវិញបោះបង់គ្នាចោលបងបយទៅរោពួកជនផ្ដាច់ការប្រកាសណាស់គឹមសុខានិងអស់វាសនានយោបាយគ្មានទេទំនុកចិត្តពីប្រជាពលរដ្ឋនៅពីនោះដូច្នេះគឹមសុខាហ៊ានប្រឈមជាពន្ធនាគារនិងលះបង់សេរីភាពផ្ទាល់ខ្លួនមកដល់ប៉ុណ្ណេះខ្ញុំកណាអាត្មាជឿថាគឹមសុខាមិនមែនជាមនុស្សធ្វើការសម្រេចចិត្តបែបល្ងង់អញ្ចឹងទេគឹមសុខាសម្រេចចិត្តការពារចន្ទព្រួតហើយទៅគឹមសុខាព្រមជាពន្ធនាគារនេះជាទស្សនៈមួយដែលខ្ញុំកណាអាត្មាចង់ចម្រើនពរប្រាប់ញាតិញោមថាមានតែឈោអបកូនសនឹងការពារបន្ទាយទេដែលជាចំណុចរុញហ៊ុនសែនឲ្យដល់ភាព
ទិលច្រកនិងបញ្ចប់ជីវិតនយោបាយរបស់គាត់ឲ្យបានកាន់តែលឿនខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គសូមនមស្ការលានិងចម្រើនពរលា